ខ្ញុំឆ្លើយទៅនឹងសំណួរប្រិយមិត្តទី1ដែលមនុស្សជាច្រើនអាចថាខ្លះឬក៏ច្រើនអ្នកបានសួរខ្ញុំថាតើជាសញ្ញាវិជ្ជមាននយោបាយល្អដែរឬទេពេលដែលហ៊ុនម៉ាណិតទៅចូលបុណ្យសពឯកឧត្តមឈៀមចន្ទនីអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដល់នឹងខ្ញុំនឹងឆ្លើយទៅតាមទស្សនៈរបស់ខ្ញុំដែលខ្ញុំមិនអាចឆ្លើយគ្រប់សំណួរឆ្លើយតបគ្រប់ comment និងគ្រប់សារបានទេប្រិយមិត្តគ្រាន់តែចែកចាយវីដេអូសូត្រានៅទីនេះបាទ Bonjour Lena Sun និង Van C ប្រធានបទទី2មែនទេខ្ញុំឆ្ងល់អាចចំពោះខ្ញុំឆ្ងល់ថាតើក្រសដែលខ្ញុំឆ្ងល់ថាភូតឬក៏ពិតដែលក្រសួងមហាផ្ទៃបិទ Facebook ខ្លះមួយចំនួនដោយការប្រកាសនៅក្នុងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងអានេះខ្ញុំឆ្ងល់ប្រិយមិត្តប្រទេសទៀតហេតុអីបានជាខ្ញុំនិយាយថាឆ្ងល់ចំណុចទី2គឺខ្ញុំនឹងចំណុចទី3ខ្ញុំនឹងធ្វើការប្រៀបធៀបរវាង Duterte ប្រធានាធិបតីហ្វីលីពីននិង Hun Sen អ្នកអាញាធរមេដឹកនាំអាញាធរកម្ពុជាណាឯប្រធានបទទី4នោះខ្ញុំនឹងដាក់សំណួរអំពីខេត្តបងប្អូនដែលយោងតាមទំព័រអ្នកដើម7បាននិយាយអំពីខេត្តជាស៊ុំខេត្តស្អីគេបាទខេត្តចិនដែលជាបងប្អូនរបស់ខេត្តកំពង់សោមប្រិយមិត្តឥឡូវនេះយើងចាប់ផ្ដើមឈានចូលទៅដល់របៀបវរៈទី1តែម្ដងបាទប្រធានបទទី1សំណួរគេសួរថាយូជីលីនិងអ៊ីវ៉ាទីលោកគ្រូតើការដែលហ៊ុនម៉ាណិតទៅចូលបុណ្យសពលោកជៀមចន្ទនីគឺជាសញ្ញាវិជ្ជមាននៃការប្រែប្រួលនយោបាយដែរឬទេហើយខ្ញុំឆ្លើយថាទី1ខ្ញុំសួរទៅយើងវិញខ្ញុំសួរទៅបងប្អូនអ្នកសួរជាច្រើនវិញថាតើយើងឈប់តស៊ូនយោបាយត្រឹមហ៊ុនម៉ាណិតទៅចូលបុណ្យឬក៏បន្តនយោបាយទៅមុខទៀតអានេះយើងឆ្លើយដោយខ្លួនឯងអញ្ចឹងមានប្រិយមិត្តយើងខ្លះលងលក់នឹងអវ័យដែលគេវាយគេទាត់គេធាក់គេកាប់គេចាប់គេចងគេស្ងោគេបោះចូលភ្លើងស្រាប់តែគេស្រង់ពីភ្លើងយកទៅប៉ែតខ្លួនឆេះខ្មៅរលសល់ដង្ហើមចង្រិតចេះហាបមាត់តិចតិចគេទៅជំរាបសួរអានេះយើងនិយាយថាតើស្ថានភាពយើងវាធ្ងន់ធ្ងរឬក៏ស្រាវាទូទាត់យកអានឹងទៅទូទាត់អត់ទេឯកឧត្តមហ៊ុនម៉ាណិតនិយាយត្រូវហ៊ុនម៉ាណីសំទោសមិនហ៊ុនម៉ាណិតនិយាយកន្លងមកស្តៀងគ្នាហ៊ុនម៉ាណិតហ៊ុនម៉ាណីហ៊ុនម៉ាណែតបើហ៊ុនម៉ាណែតអត់ច្រឡំមេពួកគាត់មេតបហ៊ុនម៉ាណីសំទោសមិនហ៊ុនម៉ាណិតទេបាទហ៊ុនម៉ាណិតគាត់មិនសូវចេញមុខអីទេបាទពួកគាត់តែហ៊ានហ៊ុនម៉ាណីគាត់និយាយត្រូវដោយយោងតាមប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនកម្ពុជាដើម7គាត់ថាការដែលគាត់ទៅចូលរួមបុណ្យសពលោកជៀមចន្ទនី
ដែលយើងទាំងអស់គ្នាណាសម្ដែងនៅសេចក្តីសោមនស្សរីករាយចំពោះខ្មែរនិងខ្មែរគឺក្នុងនាមខ្មែរនិងសប្បុរសធម៌អានេះគាត់បានបញ្ជាក់ចឹងហើយមានន័យថារឿងនយោបាយគឺជារឿងផ្សេងប៉ុន្តែខ្ញុំគ្រាន់តែចង់ជម្រាបជូនប្រិយមិត្តឲ្យមើលឃើញថានយោបាយគឺគេធ្វើឡើងដើម្បីមនុស្សជាមួយមនុស្សហើយមនុស្សជាអ្នកធ្វើនយោបាយហេតុដូច្នេះយើងមិនអាចញែកនយោបាយចេញអំពីសប្បុរសនិងគុណធម៌បានឡើយមានន័យថាម៉េចមានន័យថាបើសិនជាហ៊ុនម៉ាណីគាត់និយាយថាវាគ្រាន់តែជារឿងសប្បុរសមួយគត់ហើយញែកចេញអំពីនយោបាយក្នុងកំឡុងពេលដែលនយោបាយរបស់ខ្លួនរបស់គណៈបកប្រជាជនកម្ពុជាទៅធ្វើរឿងមិនគប្បីទៅដកទៅឆក់ប្លន់កៅអីរំលោភឆន្ទៈអំណាចរបស់ប្រជាពលរដ្ឋដូចជាករណីអាដាមជាមចានីក៏រងគ្រោះណាក្នុងជីវិតនយោបាយរបស់គាត់រហូតទល់ស្លាប់គាត់ធ្លាប់ជាប់គុកក៏រងគ្រោះក៏ធ្លាប់ជាប់គុកដោយសារតែគណៈបកប្រជាជនដោយសារតែឪពុករបស់ហ៊ុនម៉ាណីយកគាត់ទៅដាក់នៅក្នុងគុកយោធាអានេះអានឹងគូជារឿងពិតណាក្រោយមកទៀតគាត់ត្រូវទទួលរងនៅការដកកៅអីពីតំណាងរាស្ត្រដែលប្រជាជនបោះឆ្នោតឲ្យយ៉ាងអយុត្តិធម៌ជាទីបំផុតអានឹងចំណុចទី2ចំណុចទី3គាត់ត្រូវបានរងនៅការគំរាមកំហែងដោយផ្ទាល់ឬដោយប្រយោលតាមរយៈការបង្កបរិយាកាសគំរាមកំហែងដោយប្រើពាក្យបដិវត្តពណ៌ក្បត់ជាតិញុះញង់ជាលេសដើម្បីបង្ក្រាបបិទមាត់នរណាដែលដើរផ្ទុយរាំងខ្ទប់នៅអំណាចផ្ដាច់ការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនណឹងខ្ញុំឆ្លើយថាអញ្ចឹងមុននឹងខ្ញុំឆ្លើយអញ្ចឹងគឺខ្ញុំបានដាក់សំណួរទៅវិញហើយព្រៃជំនិតមែនទេរឿងនេះយើងញែកឲ្យច្បាស់ញែកឲ្យច្បាស់ហើយកុំយកអារម្មណ៍ទូទាត់គ្នាសោះបើយើងញែកមិនច្បាស់យកអារម្មណ៍ទូទាត់យើងត្រូវដាក់សំណួរសួរខ្លួនឯងថាតើខ្ញុំត្រូវឈប់តស៊ូនយោបាយត្រឹមជាមចាន់ីស្លាប់ត្រឹមហ៊ុនម៉ាណីទៅចូលបន្សពឬក៏យើងបន្តនយោបាយយើងតទៀតបើប្រិយមិត្តឃើញអញ្ចឹងយើងឈប់តស៊ូនយោបាយមានន័យថាវាគ្រប់គ្រាន់គឺគណៈបកប្រជាជនកម្ពុជាមិនបាច់ចាំព្រំលាយគណៈបកសង្គ្រោះជាតិឲ្យរត់ដាក់ទាំងទេអានឹងចម្លើយទី1គឺត្រូវសួរខ្លួនឯងចម្លើយទី2ខ្ញុំនិយាយមិនដូចចូលលបតាឲ្យច្បាស់សូមកុំយកវាទៅទូទាត់ឲ្យសោះមិនបានទេណាមិនបានទេសូម្បីតែអាដាមហ៊ុនម៉ាណីខ្លួនឯងក៏បានបញ្ជាក់ខ្លួនគាត់ដែរថាជារឿងសប្បុរសជនតែប៉ុណ្ណោះទី3សូមកុំបណ្តែតបណ្តោយអារម្មណ៍របស់ខ្លួនឯងឲ្យរត់ទៅតាមអវ័យដែលជារឿងមួយ
យើងរងទណ្ឌកម្មរងគ្រោះរាប់សិបពាន់មហាគ្រោះថ្នាក់ហើយយើងមិនអាចទៅបញ្ចប់ការតស៊ូនឹងដោយលើកយកវាមកលុបបានទេព្រះជាម្ចាស់សូមព្រះជាម្ចាស់មេត្តាថ្លឹងព្រះជាម្ចាស់មេត្តាថ្លឹងនឹងតម្លៃដែលយើងបាត់បង់តម្លៃដែលយើងឈឺចាប់តម្លៃដែលយើងរងគ្រោះតម្លៃដែលជន់ផ្ដាច់ការគៀបសង្កត់ធ្វើបាបឆក់ប្លន់នៅអំណាចប្រជាជននិងអវ័យដែលជារឿងមនោសញ្ចេតនាធម្មតានៃមនុស្សជាតិសូមបងប្អូនកុំលីឡំគ្នាឲ្យសោះប៉ុន្តែសួរថាចុះសូនតារាណែបាទសូមទូបាទសូមសុំបិទទ្វារតិចបាទសូមបាទសុំទោសប្រិយមិត្តបាទអឺយ៉ាងនេះគឺជាចម្លើយរបស់ខ្ញុំទៅកាន់ប្រិយមិត្តមួយចំនួនណែមាន3ចំណុចនឹងទី1សួរខ្លួនឯងណាថាយើងឈប់បន្តចលនាតស៊ូត្រឹមគេចូលបន់ឬក៏យ៉ាងម៉េចណាទី2សូមកុំទូទាត់ទី3សូមថ្លឹងថ្លែងរវាងអវ័យដែលយើងបាត់បង់សូមកុំឲ្យណែគេយកយើងក្រុមគ្រួសារយើងទៅសម្លាប់ចោលអស់មែនទេប៉ុន្តែស្រាប់តែគេឲ្យយើងរស់ម្នាក់គេជួយយើងរស់ម្នាក់ហើយយើងទៅអរគុណគេនឹងវាអត់មានទេអានឹងយើងបែងចែកឲ្យចឹងចុះបាទឥឡូវយើងឈានចូលទៅដល់ប្រធានបទទី2ខ្ញុំឆ្ងល់មានប្រិយមិត្តម្នាក់គាត់ឆាតសួរខ្ញុំតើពិតក៏ដឹងក្រោយខ្ញុំឯងព័ត៌មានខ្ញុំដឹងលឿនមិនលឿនជាងគេប៉ុន្តែលឿនដែរហេតុអីពីព្រោះខ្ញុំមានបណ្ដាញគ្រប់បណ្ដាញគ្រប់បងប្អូនប៉ុន្តែអរគុណហើយបងប្អូនណែដែលមានរឿងអីបន្តិចបន្តួចហ្នឹងគឺគាត់ផ្ញើសារមកខ្ញុំភ្លាមទាំងអ្នកនៅក្នុងក្រសួងមហាផ្ទៃទាំងអ្នកនៅទីណាក៏ដោយអ្នកក្នុងក្រសួងមហាផ្ទៃហ្នឹងគឺអាចនៃជាមន្ត្រីធម្មតាបាទគាត់មន្ត្រីតូចតាចអីទេគាត់ដែលចូលចិត្តគ្រប់គ្រងទូរទស្សន៍សូនារ៉ានឹងមិនគាត់ប្រើ account ខ្លាំងខ្លាយទេហ្នឹងនោះគេផ្ញើសារហើយព័ត៌មាននឹងបានចុះផ្សាយគ្រប់គ្នាថាក្រសួងនាយកដ្ឋានព័ត៌មានក្រសួងមហាផ្ទៃបានបិទ Facebook មួយចំនួនទំព័រ Facebook មួយចំនួនមានដូចជាទំព័រ Facebook ដូចជាខ្ញុំចាំមិនអស់តែបងប្អូនបានមើលឯព័ត៌មានដូចជាទំព័រ Facebook សមាគមវៀតណាមនៅក្នុងប្រទេសកម្ពុជាទំព័រ Facebook អាដាមហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាទំព័រ Facebook អីផ្សេងហ្នឹងហើយគាត់សួរខ្ញុំដោយសារគាត់ភ័យហើយខ្ញុំបានអានព័ត៌មានហ្នឹងប្រហែលជា1ម៉ោងមុនគាត់សួរគាត់ថាលោកគ្រូតើគេអាចបិទFacebook លោកគ្រូដែរឬទេខ្ញុំក៏សោចហើយខ្ញុំក៏ដាក់សំណួរថាខ្ញុំក៏ឆ្ងល់ដែរតើគេនឹងអាចបិទ Facebook សូនារ៉ាដែរឬទេពីព្រោះ Facebook សូនារ៉ានឹងវាមានប្រជាប្រិយភាពជាងទូរទស្សន៍គណៈបកប្រជាជនកម្ពុជាមានប្រជាប្រិយភាពជាងទូរទស្សន៍គណៈបកប្រជាជនកម្ពុជាខ្ញុំក៏ឆ្លើយថាទេដោយខ្ញុំមានហេតុផលរបស់ខ្ញុំបងប្អូនអ្នកដែលមានជំនាញខាងបច្ចេកទេសអានេះជាចំណល់របស់ខ្ញុំទេណាតើ Facebook យើងក្រសួងមហាផ្ទៃជាអ្នកគ្រប់គ្រង
ឬក៏ក្រុមហ៊ុន Facebook ជាអ្នកគ្រប់គ្រងណាអានឹងជាសំណួររបស់ខ្ញុំណាបើសិនជាគណៈបកក្រសួងមហាផ្ទៃបិទហេតុអីបានជាបិទតែ2 3អ្នកដាក់សំណួរទៀតយើងត្រូវឆ្លើយបើនៅប្រទេសចិនឬក៏ប្រទេសយួនបើគេបិទ Facebook មានន័យថាគេបិទ website ហ្នឹងនៅក្នុងហ្នឹងគឺប្រើបានមកតើលួចប្រើ website ផ្សេងមានន័យថា website Facebook ហ្នឹងមិនអាចចូលមកតើគេអាចទៅពុះ website នឹងទូចទៅបិទ Facebook បានទេជាចម្ងល់ដែលខ្ញុំឆ្ងល់ដែលខ្លួនឯងហើយខ្ញុំក៏ឆ្លើយដោយខ្លួនឯងទុកឲ្យអ្នកបច្ចេកវិទ្យាគេចេញបំភ្លឺទៅចុះខ្ញុំថាទេណែនេះខ្ញុំក៏ឆ្លើយទៅគាត់វិញថាអញ្ចេះទំនងជាប្រហែលគេបិទតែ Facebook ណាដែលគេបង្កើតតែប៉ុណ្ណោះ Facebook ទាំងអស់នោះត្រូវបានគេបង្កើតឡើងដើម្បីជេររដ្ឋាភិបាលបំផុសព័ត៌មានคล้ายๆហើយគេយកលេសចងភ្ជាប់ទម្លាក់កំហុសទៅលើបកប្រឆាំងប៉ុន្តែដោយសារតែវិធីសាស្ត្រនេះវាអត់ប្រយោជន៍វាទៅមុខលែងរួចវាភូតគេលែងបានដោយសារតែ Facebook ពិតប្រកបរបស់សូនារ៉ាអត់មានคล้ายๆទៅណាទេគេមើលច្រើនជាងទូរទស្សន៍គណៈបកប្រជាជនកម្ពុជាកសែតនិងវិទ្យុសរុប50ប៉ុស្តិ៍អញ្ចឹងគេត្រូវតែរំលាយអា Facebook ដែលគេបង្កើតនឹងចេញខ្ញុំមានន័យថាមានតែម្ចាស់ Facebook ខ្លួនឯងទេដែលអាចបិទ Facebook ខ្លួនឯងបានវាអាចមានន័យថា Facebookសមាគមយួនធ្វើជាជេរព្រះមហាក្សត្រធ្វើជាបំផុសបំផុលធ្វើជាព័ត៌មានคล้ายๆគឺជា Facebook ដែលក្រុមគ្នាគេនឹងបង្កើតដើម្បីបំផុសបំផុលព័ត៌មាននឹងហើយទៅទម្លាក់កំហុសថាគណៈបកប្រឆាំងនឹងវាញុះញង់យកលេសដើម្បីកំទេចបង្ក្រាបតែប៉ុណ្ណោះអានេះវាអាចវាប្រហែលជាអញ្ចឹងតែមកនេះខ្ញុំដាក់សំណួរខ្ញុំឆ្ងល់ខ្ញុំថាទេគេមិនបាត់ទេបើសិននិយាយចឹងមកហើយបាទ Facebook នៅក្នុងប្រទេសកម្ពុជាបោកជាសង្គ្រាមចិត្តសាស្ត្រខ្ញុំប្រាប់ជម្រាបជាសង្គ្រាមចិត្តសាស្ត្រគេធ្វើជាបិទ account Facebook របស់គេហើយដើម្បីឲ្យយើងភ័យលែងហ៊ានសូវលេង Facebook ជាពិសេសនេះគឺគំរាមដល់អ្នកលេង Facebook ពីព្រោះនៅក្នុងរបបកុម្មុយនីសគេខ្លាចណាស់ប្រព័ន្ធសបស្អាតគេបិទបាន VOA ប៉ុន្តែគេមិនអាចបិទទំព័រ Facebook VOA ទេគេបិទបានអាស៊ីសេរីណែគេបិទបានប្រព័ន្ធផ្សព្វផ្សាយទាំងអស់ប៉ុន្តែ Facebook បិទអត់បានទេវាទាល់តែម្ចាស់គេបិទបើគេបិទទំព័រ Facebook អាស៊ីសេរីក៏បិទតែស្រុកខ្មែរដែរក៏បិទតែស្រុកខ្មែរដែរបងប្អូនអាស៊ីសេរីវាមានតែបិទអីកើតឥឡូវខ្ញុំសួរមើលគេថាថ្ងៃមុនគេបិទអាស៊ីសេរីអត់ឲ្យចូលគេបិទតែអាស៊ីសេរីហ្នឹងប៉ុន្តែគេអាស៊ីសេរីនៅដើរកើតនៅតើគាត់ថាវាអាចអត់ចូលមើលឃើញស្រុកខ្មែរហើយអ្នកស្រុកខ្មែរមួយចំនួនហ្នឹង account បង្កើតនៅនេះតើបង្កើតនៅបរទេសតើបាទគាត់បង្កើតនៅថៃអ្នកនៅកូរ៉េឃើញធម្មតាតើ
បាទហើយបើសិនជាណែអាស៊ីសេរីហ្នឹងផ្សាយផ្ទាល់វាបាត់មើលមិនឃើញមែនបងប្អូនខ្លះណែដែលគាត់អត់មាន account គេអត់បាត់អាស៊ីសេរីគាត់មិនចូលអាវីដេអូអាស៊ីសេរីហ្នឹងផុសឡើងវិញគាត់មិនចូលផ្សាយផ្ទាល់អាវីដេអូហ្នឹងឲ្យមើលមើលឃើញដូចគ្នាហ្នឹងបើសិនជា account Facebook 5 6ដែលក្រសួងមហាផ្ទៃបាត់ហ្នឹងណាបើសិនជាវាជាម្ចាស់មែនបាត់ទៅតែម្ចាស់គេនៅដែរតែប៉ុន្តែបើសិនជាក្រសួងមហាផ្ទៃបិទជាស្ថាបពវាតតារបស់នឹងជារបស់ក្រសួងមហាផ្ទៃឬវាតតែក្រសួងមហាផ្ទៃនឹងវា hack hack កាន់កាប់ hack កាន់កាប់ឲ្យទៅកំទេចចោលអាហ្នឹងបានប៉ុន្តែម្ចាស់គេអាចប្តឹងទៅ Facebook ប្តឹងទៅយកបានវិញដែរបោកទេជាសង្គ្រាមចិត្តសាស្ត្រពីព្រោះបច្ចុប្បន្ននេះហ៊ុនសែនត្រូវបានស្រាតខោដោយសារ Facebook ប្រិយមិត្តភាពជោគជ័យនៃរបស់គណៈបកប្រជាជនកម្ពុជាគឺបោកបើអត់មាន Facebook ទេកែមលីស្លាប់នឹងកង្កែបលៀបបងប្អូនមើលបោកជោគជ័យរហូតបងប្អូនមានមើលទេសូម្បីតែជាក់ស្ដែងប្រធានសភាអន្តរជាតិឥឡូវប្រកាសដកខ្លួនប្រកាសដកខ្លួនគេថ្កោលទោសថាគេគ្រប់គ្រងឥឡូវយើងនិយាយថាម៉េចបើអត់មាន Facebook ទេគ្រប់គ្រងអញ្ចឹងក្រៅតែពីកំតិច VOA អាស៊ីសេរីណាគឺគេកំតិចព្យាយាមកំតិច Facebook Facebook វាកំតិចមិនបានមកកំតិចវាខ្ទេចដោយទាំង Facebook សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមកចឹងអូនស័កនឹងសមស្មួនរំដួលព្រះវិហារបាទទីសេងនឹង Red Mate តាកែវខេត្តខ្ញុំអានដាច់ទេអក្សរនឹងតាកែវខេត្តខ្ញុំខ្ញុំអានដាច់ទេសេខ្មែរខ្មែរឬអង់គ្លេសអានដាច់សែនយុទ្ធធីរីបោកទេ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 ព្រៃជីវិតអត់មានអីទេគេបាត់ប្រហែលជាគេបាត់តែរបស់ដែលគេបង្កើតព្រោះវាលែងមានន័យឯងវាលែងមានន័យអញ្ចឹងគេធ្វើបាត់ទៅដើម្បីយើងញិនហ្នឹងណាបើសិនជាគេបាត់ Facebook បានគឺគេបាត់ Facebook ហ៊ុនសែនបាត់ហើយចំណុចហ្នឹងចំណុចមួយទៀតគេថាបាត់ Facebook ដែលបង្ហោះព័ត៌មានបំផុសបំផុលញុះញង់មិនពិតបំផុសបំផុលរូសាលីននិងអាមុំមិនពិតឥឡូវខ្ញុំដាក់សំណួរសួរបងប្អូនទៅចេះតើនៅក្នុង Facebook page Facebook នៅក្នុងស្រុកខ្មែរតើ page Facebook ណាដែលផ្សាយព័ត៌មានមិនពិតជាងគេបំផុតមកខ្ញុំតាមមក AFA YouTube a lot ណាតបិត YouTube ណាប្រិយមិត្តអានេះសំហេតុផលបាទអក្សរអារ៉ាប់វីរៈសេមគម្រាមចាប់ដាក់គុកនឹងតកៅខេត្តខ្ញុំឥឡូវនៅក្នុងប្រទេសកម្ពុជាលូអ៊ីសៃសាហានិងផៃហានតើប្រព័ន្ធនេះទំព័រ Facebook ណាយូជីលីដែលផ្សាយព័ត៌មានមិនពិតរាល់ថ្ងៃអានោះមិនក៏មិនបិទអានោះងាយបើធឿនបន្ថនងាយណាខ្មែរអង្គរមកឆ្លោយមួយណាកវីបាត់ដំបងសាយសុខាលីត្រូវហើយបាសរ៉ែនស្វាយរៀងសែមយុធរី Fresh New បាក្រសួងមហាផ្ទៃចិត្តសឿងណាបាត់ Fresh New ទៅបាត់ Fresh New ទៅ Fresh New បងប្អូនមិននិយាយរឿង Fresh New សោចកពោះហ៎បាទខ្ញុំបងប្អូនយកអា Fresh New នឹងមករៀបរាប់ប្រាប់ខ្ញុំខ្ញុំថាឥឡូវសួរជឿ Fresh New អត់គាត់ថាគាត់អត់ជឿបាទគាត់ជឿចឹងមកវិភាគទៅវាអត់មានស្អីប៉ិតទេបងប្អូន
ស្អីក៏ដោយឲ្យតែចេញពី fresh news ពិតព័ត៌មានហ្នឹងណាបើកាលណាគេនិយាយគេនិយាយអំពីហេតុការណ៍លើកលែងតែព័ត៌មានចាប់ដាក់គុកលើកលែងតែព័ត៌មានចាប់ចងអាហ្នឹងមកពិតព្រោះតែព័ត៌មានតកតងមរដ្ឋាភិបាលពាក់ព័ន្ធជាមួយសេនឹងគ្មានពិតទេបងប្អូនកុហកទាំងអស់កុហកទាំងអស់ស្អីក៏ជោគជ័យដែរមែនទេស្អីក៏ជ័យជំនះដែរឥឡូវហ៊ុនសែនតជោគជ័យទៀតហើយជោគជ័យទៀតហើយយន្តហោះចម្បាំងដេញគៀងដេញគៀងនេះសារយន្តហោះហ្នឹងបាត់ការតាក់ទងអាសន្នក៏ជោគជ័យជោគជ័យហើយ100ប្រទេសជាងលោកអើយគេដេញតែហ៊ុនសែនណោះដូរខោទឹកនោមមែនទេហេនៅដីគេមិនទៅនិយាយរហងរឿងអីទៅនៅលើមេឃគេទៅនិយាយរបាទអានេះគឺបោកទេប្រិយមិត្តហើយបើសិនជាក្រសួងមហាផ្ទៃអាចបិទ Facebook បានណាងប់អើយទៅបាច់ទៅបិទអី Facebook បបាក់ស្រាវជ្រាវបិទទូរទស្សន៍សុខខ្មែរទាំងអស់នោះវាចប់ហើយបិទទូរទស្សន៍ចុងខែមរាហ្នឹងចប់ហើយបងប្អូនមានអីបបាក់ថាបោកទាំងអស់ហើយចំណុចដែលទូរទស្សន៍នៅក្នុងប្រទេសកម្ពុជាវាបោកទាំងអស់ហ្នឹងហើយនេះដែលប្រជាជនកម្ពុជាយកទុកក្នុងធុងសំរាមហើយគេនាំគ្នាចែកចាយមើលវីដេអូសោនតារាអញ្ចឹងបានជាសុកហេងពៅនិងចឹងរ៉ាមេត Patrick Lee ខ្ញុំឆ្ងល់ខ្ញុំដាក់សំណួរសួរទេណាអញ្ចឹងបានតែខ្ញុំឆ្លើយយ៉ាងខ្លីសរុបសេចក្តីវិញទៅគាត់ថាចេះខ្ញុំថាទេគេបិទតែ Facebook ណាដែលគេបង្កើតតែប៉ុណ្ណោះគេបង្កើត Facebook ហើយធ្វើជាជារដ្ឋាភិបាលដើម្បីទម្លាក់កំហុសទៅលើបកប្រឆាំងណាហើយឲ្យប្រជាជននឹងស្អប់បកប្រឆាំងហើយក៏ឲ្យខ្លួនឯងមានលេសដើម្បីទៅបង្ក្រាបទៅកំទេចទៅចាប់គេដាក់គុកណាមានតែម្ចាស់ account មួយគត់ដែលអាចបិទ account ខ្លួនឯងបានបើរដ្ឋាភិបាលពិតជាបិទ Facebook คล้ายๆแม่นហ្នឹងបិទ Fresh News មុនគេនិងបិទទូរទស្សន៍ស្រុកខ្មែរទាំងអស់ជាពិសេសបិទ Page ក្រសួងមហាផ្ទៃបិទคล้ายๆទាំងអស់អត់មានអីដែលពិតទេអ្នកដែលបំពល់សង្គមជាងគេគឺ Fresh News ហ្នឹងហើយបងប្អូនអត់មានអីលឿនហ្នឹងទេបាទអញ្ចឹងនេះគឺជាប្រធានបទទី2ប្រធានបទទី3ខ្ញុំធ្វើការប្រៀបធៀបดู The Day យោងតាម Fresh News បាទទេវបុត្រមុខស្រស់និងអាណារតនៈទីបាទទាយាទត្រកូលអិនតុបបានផ្សាយថាดู The Day នឹងដកប្រធានកុយដែលជាប្រធាននៃតំបន់ហ្វីលីពីនហ្នឹងណានឹងដកប្រធានកុយដែលនាំឲ្យមានគ្រឿងញៀនយ៉ាងសន្ធឹកសន្ធាប់ដែលជាបុកប្រហែលមែនទេទីសេងនិងសៀវគីមរូបមន្តនឹងត្រូវហើយបាទសៀវគីមដោយភ្ជាប់ជាមួយនឹង Fresh News ដែរនោះខ្ញុំក៏លើកយកនៅសំរងសម្ដីរបស់ Duterte ដែលនិយាយថ្មីថ្មីនេះនៅតាមបណ្ដាញព័ត៌មានផ្សេងផ្សេងបានចុះផ្សាយស្ទើរតែគ្រប់ព័ត៌មានប្រិយមិត្តดูដេតេគាត់ថាចេះប្រាក់ខែខ្ញុំ10,000ដុល្លារបើខ្ញុំពុករលួយហើយក្រាញអំណាចមិនចុះចេញសូមឲ្យយោធាបាញ់សម្លាប់ខ្ញុំចុះអានឹងសម្ដីดูដេតេណែដែលយោងតាមភ្ជាប់ជាមួយនឹង Fresh News ដែលយោងថាគេនឹងកម្ចាត់
ដែលឌូដេតេនឹងគម្រាមដកប្រធានកុយហើយបដកឲ្យមានបញ្ហាប្រឈមលើច្បាប់ហ្នឹងណាចឹងឥឡូវប្រិយមិត្តយើងធ្វើការប្រៀបធៀបដែលខ្ញុំសរសេរនៅក្នុងអត្ថបទណាថាទី1ឌូដេតេប្រិយមិត្តស្ដាប់សម្ដីខ្ញុំមិញឌូដេតេគាត់ឲ្យបញ្ជាឲ្យយោធាបាញ់សម្លាប់គាត់ទី1បើគាត់ពុករលួយទី2បើគាត់ក្រាញអំណាចហើយធ្វើខុសមិនចោះចេញពីអំណាចទី3សកម្មភាពឌូដេតេបងប្អូនឃើញកន្លងមកគាត់កំចាត់រឿងធំធំមួយគត់គឺឌូដេតេកំចាត់អ្នកមានអំណាចនឹងជន់ពុករលួយធំធំជាពិសេសពួកគ្រឿងញៀនយកតបាញ់ចោលអត់មានបាញ់អត់មានបាញ់ក្មេហាត់ការវិញណាក្មេហាត់ការអត់ទេបាទមេឈ្មោះគ្រឿងញៀនធំធំគាត់យកឡានរាប់រយគ្រឿងដែលឡានមួយតម្លៃរាប់លានដុល្លារបងប្អូនយកទៅកិនចោលបងប្អូនមានឃើញទេហើយគាត់ចាប់មន្ត្រីពុករលួយធំធំដាក់គុកចំណុចទី5ឌូដេតេអត់មានលក់ជាតិឡៃឡុងឲ្យទៅបរទេសទេណែអញ្ចឹងសរុបសេចក្តីមកវិញទី1ឌូដេតេបញ្ជាឲ្យកងទ័ពបាញ់សម្លាប់គាត់បើគាត់ពុករលួយបើគាត់ក្រាញ់អំណាចបើគាត់មិនចោះចេញពីអំណាចមែននេះទី2ឌូដេតេគាត់កំចាត់ឧក្រិដ្ឋជនធំធំគ្រឿងញៀនទី3ឌូដេតេគាត់កំចាត់មន្ត្រីពុករលួយធំធំដោយកិនកំទេចរថយន្តដែលមានតម្លៃរាប់លានដុល្លារជាច្រើនទី3ទី4ឌូដេតេគាត់មិនលក់ជាតិឲ្យបរទេសពុះលក់ដូចជាព្រៃដូចជាភ្នំដូចជាបឹងដូចជាសមុទ្រមានន័យថាឌូដេតេគាត់កំចាត់ជនពុករលួយមានអំណាចធំធំគាត់ការពារប្រជាជននិងប្រទេសជាតិឥឡូវទី2យើងមើលហ៊ុនសែនហ៊ុនសែនគាត់បញ្ជាឲ្យយោធាបាញ់សម្លាប់ប្រជាជនដោយប្រើពាក្យទោសក្នុងតម្លៃណាក៏ដោយស្លាប់2ទៅ300នាក់ជារឿងធម្មតាបើស្លាប់គឺបញ្ជូនក្តារមឈូសធ្វើបុណ្យក្បោតកំទេចអ្នកឯង3 4នាក់រឿងអីខ្ញុំធ្វើមិនបានណែប្រិយមិត្តមែននេះអានឹងគឺអញ្ចឹងហ៊ុនសែនកំចាត់ប្រជាជនតូចតាចស្លូតត្រង់ម្ចាស់ផ្ទះជាប់គុកការពារឈ្មួញអ្នកមានអំណាចអ្នកមានអំណាចជន់ពុករលួយធំធំអានឹងការពារអ្នកមានអំណាចជន់ពុករលួយធំធំបាទហើយហ៊ុនសែនពុះប្រទេសលក់ឲ្យបរទេសជាកង់ជាកង់ដែលខ្ញុំនិយាយថាលក់ឡៃឡុងបាទសុំទោសប្រិយមិត្តសុំទៅបាត់ទ្វារបន្តិចតិចបាទសុំទោសប្រិយមិត្តសុំបាត់ទ្វារ
បាទសំទោសប្រាក់រអួលបន្តិចបាទថ្ងៃនេះប្រាក់រអួលអូននៅឥឡូវដល់ខែតជាហើយនៅនៅទីនេះគឺសីតុណ្ហភាពមានតាមថ្ងៃបើបើសិនជាសីតុណ្ហភាព10វាចឹងទៅមានថ្ងៃរះទៅវាអាច11 12ប៉ុន្តែបើថ្ងៃមេឃភ្លៀងអីវាតិចខ្យល់ថែមទៅវាធ្លាក់មកក្រោម10តែម្ដងបាទប្រិយមិត្តបាទឥឡូវយើងមើលចំណុច2នេះគឺខុសគ្នាដូចមេឃនឹងដីបើនិយាយសរុបទៅមែនទេឌូដេតេសុខចិត្តស្លាប់សុខចិត្តឲ្យយោធាសម្លាប់ខ្លួនដើម្បីការពារផលប្រយោជន៍ដាក់បើគាត់ខុសឯចំណែកហ៊ុនសែនសុខចិត្តសម្លាប់មនុស្សមិនកំណត់ហេតុអីពីព្រោះពាក្យថាទោះក្នុងតម្លៃណាក៏ដោយវាអត់កំណត់ទេបងប្អូនទោះក្នុងតម្លៃណាក៏ដោយមានន័យថាអត់កំណត់ទេដើម្បីការពារកំហុសរបស់ខ្លួនយើងសួរមើលថាតើយើងអាចរស់នៅក្នុងក្រោមការដឹកនាំមេដឹកនាំដែលយកជីវិតមនុស្សធ្វើជាល្បែងលេងសើចសម្លាប់មនុស្ស2 3នាក់ទោះក្នុងតម្លៃណាក៏ដោយដើម្បីការពារកំហុសរបស់ខ្លួនឯងបានហើយទេអានឹងប្រធានបទទី3ប្រធានបទទី4ខ្ញុំឃើញនៅថ្ងៃនេះសាលាក្រុងណែច្វាយខេត្តកំពង់សោមតាមទំព័រ Facebook Fresh News បានចុះផ្សាយនៅការចុះហត្ថលេខាមួយដែលដាក់ក្រុងកំពង់សោមឲ្យទៅជាបងប្អូនជាមួយខេត្តចិនមួយឈ្មោះស្អីគេទេបងខ្ញុំមិនចាំដូចស៊ូជៀងឯងដូចស៊ូជៀងខេត្តចិនឈ្មោះអីបងប្អូនដែលនេគណៈបកប្រជាជនគេនេះណាគេទៅចុះហត្ថលេខាក្រុងកំពង់សោមអក្សរាតាមព្រះពាយនឹងទីសេងបាទខ្ញុំមើលអានឹងចឹងបានជាខ្ញុំដាក់ថាមានខេត្តបងប្អូនដែរប្រិយមិត្តយើងនឹកឃើញទៅដល់ជ័យយថាទី2ដែលចុះហត្ថលេខាឲ្យខេត្តទឹកដីកម្ពុជាក្រោមទៅយួនខ្ចីរស់នៅរហូតទាល់តែពេលយួនរស់នៅបាត់បង់ទឹកដីកម្ពុជាក្រោមរហូតទល់បច្ចុប្បន្នឥឡូវនេះវាមានអាខេតបងប្អូនដូចជាមានវគ្គផ្លែកចុះមិនមែនមានភូមិបងប្អូនណាបងប្អូនណានេះវាមិនមែនមានឃុំបងប្អូនវាមានស្រុកបងប្អូនវាមានខេតបងប្អូនឬក៏វាមានប្រទេសបងប្អូនអីចឹងទៅជាធម្មតាពាក្យបងប្អូននេះគេប្រើនៅក្នុងរបបកុម្មុយនីសនៅក្នុងរបបប្រជាធិបតេយ្យគេអត់ប្រើទេគេប្រើដៃគូ partnership គេប្រើពាក្យដៃគូគេប្រើបងប្អូននេះបងប្អូនគឺគេប្រើសម្រាប់របបខ្មែរក្រហមរបបខ្មែរក្រហមគេប្រើពាក្យពុកម៉ែបងប្អូនហ្នឹងហើយសម័យឥឡូវពាក្យហ្នឹងក៏គេប្រើដែរដោយសារតែវាមានអត្ថន័យស្និទ្ធស្នាលយើងដាក់សំណួរសួរថាឯចុះហេតុអីបានជាគេមិនយកខេត្តកំពង់ស្ពឺគេយកខេត្តកំពង់ឆ្នាំងនឹងទៅធ្វើជាមិត្តទៅធ្វើជាបងប្អូនខេត្តចិនអាម៉េចក៏យកតែកំពង់សោមវានៅមានន័យថាម៉េចបងប្អូនចំណុចតនេះមានន័យថារដ្ឋាភិបាលបានកាត់ទឹកដីក្រុងកំពង់សោមឲ្យទៅចិនបាត់ទៅហើយ
នឹង you or your own own វិជ្ជាផាជាងហានចំណុចនេះប្រិយមិត្តណាគឺស្មើនឹងការកាត់ទឹកដីក្រុងកំពង់សោមឲ្យទៅចិនឥឡូវយើងត្រឡប់ទៅមើលប្រវត្តិសាស្ត្រថាហេតុអីបានជាយួនចំនួនជ័យយថាទី2សុំទឹកដីកម្ពុជាក្រោមឲ្យបងប្អូនវៀតណាមរស់នៅក្រោយមកទៀតបាត់បង់ទឹកដីកម្ពុជាក្រោមទឹកដីកម្ពុជាក្រោមជាស្ថាពរហេតុអីបានចំនួននោះយួនវាដាក់តែកម្ពុជាក្រោមមួយជាបងប្អូនអាម៉េចក៏វាមិនដាក់វាមិនធ្វើទឹកដីនៃខេត្តបាត់ដំបងជាបងប្អូនពីព្រោះបាត់ដំបងវាអត់មានយួនជំនាន់ហ្នឹងហើយម៉េចក៏មិនប្រទីមានជ័យម៉េចក៏មិនស៊ីមរៀបម៉េចក៏កំពុងធំម៉េចក៏មិនស្វាយម៉េចក៏មិនកំពុងចាមអីចឹងទៅជាបងប្អូននៃបងប្អូននៃកម្ពុជាក្រោមពីព្រោះកម្ពុជាក្រោមបងប្អូនព្រោះកម្ពុជាក្រោមវាសឹកតែយួនឥឡូវវាដូចគ្នាហើយចុះហេតុអីបានជាគេមិនដាក់ខេត្តនៅកពតជាបងប្អូនអាម៉េចក៏ខេត្តដតីទៀតកំពុងស្ពឺអីហ្នឹងខេត្តព្រៃវែងខេត្តស្វាយរៀងខេត្តកោះចេះខេត្តស្ទឹងត្រែងនេះជាបងប្អូនហើយបងប្អូនឯងតែកំពុងសោមកលេងសួរមើលបងប្អូនបងប្អូនឯងតែកំពុងសោមហេឬមួយប្រទេសជាទូទៅបើកណ្ណាគេមិត្តភាពជាដៃគូគេដៃគូពាណិជ្ជកម្មវាគ្មានពីណាចុះហត្ថលេខាធ្វើបងប្អូននេះបងប្អូនដែលឃើញគេចុះហត្ថលេខាធ្វើបងប្អូនណាវាដែលមានវាមានតែការចុះហត្ថលេខាពាណិជ្ជកម្មណែហើយពាណិជ្ជកម្មហ្នឹងឬក៏អនុសារណៈដោះដូរកម្មវិធីអីផ្សេងផ្សេងទៅនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មដូចជាអឺរ៉ុបចុះហត្ថលេខាទិញសម្លៀកបំពាក់ពីកម្ពុជានេះនេះអូជាដៃគូអូជាដៃគូអភិវឌ្ឍនៅក្នុងការនគរពន្ធ EBA អូជាដៃគូអភិវឌ្ឍនៅក្នុងការផ្ដល់ជំនួយផ្នែកមនុស្សធម៌ជាដៃគូអភិវឌ្ឍនៅក្នុងការផ្ដល់ជំនួយផ្នែកសិទ្ធិមនុស្សអូជាដៃគូអាហ្នឹងវាមានហើយដល់យកខេតខេតក៏បងប្អូនចាំចុះសារណៈអីអញ្ចឹងមានន័យថាបើក្រុងកំពង់សោមជាបងប្អូនគឺក្រុងកំពង់សោមនឹងជាទីលានចាក់សម្រាមចិនដែលចិននឹងប្រមូលមកហើយគេរៀបចំធ្វើឲ្យទៅជាផ្លូវច្បាប់ដើម្បីបញ្ជូនជនជាតិចិនមកឲ្យវាមានលក្ខណៈស្របច្បាប់របស់គេប៉ុន្តែបងប្អូនឃើញហើយអ្នកជំនាញបរទេសរបស់ជនជាតិចិននឹងគឺសិតតែអ្នកកម្មករជំនាញនៃហ៊ុនសែនឃើញនឹងសិតតែអ្នកបើកឡានខម៉ូសិតតែអ្នកកាន់ដាវកាក់គ្នាសិតតែអ្នកជិះម៉ូតូឌុបអត់ឲ្យលួយរវាយគេសិតតែបនស្រីសិតតែម៉ាសាសិតតែជាពួកពីលីអាវ៉ាសាហើយសិតជាចៅប្លន់ទេចៅប្លន់នេះអ្នកបែកថ្នាំអានឹងគឺជាកម្មករជំនាញដែលហ៊ុនសែនបានពិពណ៌នាប្រិយមិត្តយើងមើលបងប្អូនគេអត់ដែរនិយាយពាក្យចំទេមែនទេអ៊ូសូធីរីគេមិនដែរនិយាយពាក្យចំទេបើយើងទៅនឹងដឹងកូនក្រមុំគេអត់ឲ្យគេថាម៉េចគេថាអេខ្ញុំមិនឲ្យណៃក្រលហាមមែនទេខ្ញុំកូនខ្ញុំគឺលំដាប់តតែចាប់ពី10000 20000ដុល្លារឡើងទៅបានឲ្យអ្នកឯងមកលំដាប់ 2-3000 ហ្នឹងខ្ញុំមិនលើកកូនក្រមុំឲ្យទេពួកកូនខ្ញុំថ្លៃណាខ្ញុំខំចំតាំងពីតូចមកមែននេះកូនខ្ញុំមានតម្លៃប៉ុណ្ណេះដាក់នេះឃើញទេហ่าថ្ងៃក្រោយបើថាមុននឹងចូលផ្ទះខ្ញុំទេប
ប្រាប់ខ្ញុំដំណឹងមុនមកពេលដែលកូនខ្ញុំពេលដែលមកដល់ជម្រាបសួរហ្នឹងខ្ញុំលើកទឹកតែជូនប៉ុន្តែខ្ញុំយកផ្លាកដាក់ថ្ងាសបិទកូនកំមុំខ្ញុំថាថ្លៃផ្ទះ20,000ដុល្លារថ្ងៃក្រោយគេថាចឹងគេមិនដែលថាអញ្ចឹងទេគេថាកូនអ្នកល្អហើយខ្ញុំស្រឡាញ់ចរិតផ្សាសាច់ផ្សាឈាមចំណាស់ប៉ុន្តែគេអាចថាទី1ថ្ងៃខែវាខុសគ្នាអានឹងគឺអត់ហើយអាគេមិនអោយនឹងគេថាថ្ងៃខែខុសគ្នាទី2គេថាកូនខ្ញុំវានៅរៀនណាវាអត់តន់ចង់បានវាថា5ឆ្នាំទៀតហើយ5ឆ្នាំទៀតនឹងវាមានថាយើងទៅចាំពីណា5ឆ្នាំហ្នឹងយូរណាមួយទៀតគេអាចនិយាយថាកូននឹងវានៅក្មេងវាមិនតន់ចេះធ្វើអីទេមែនទេអារងចាំសួរចិត្តវាសិនឬក៏រងចាំសួរឪពុកវានៅអាមេរិកទៅពុកវានៅអាមេរិកទៅមែនទេចាំមើលគាត់មកហើយយើងជំនុំគ្នាគាត់ថាគាត់មកឆ្នាំក្រោយអានឹងគេអត់ឲ្យអានឹងគេអត់ឲ្យកូនហ្នឹងឯងគេមិនដែលទៅនិយាយត្រង់ត្រង់ទេគេមិនដែលនិយាយថាកូនខ្ញុំថ្លៃផ្ទះនែឯងថ្លៃផ្ទះក៏ប៉ិកប៉ុកមើលណាអានឹងស្អីគេហ្នឹងអេសូនរាតារត់ចោលស្រុកសក់វែងវាមានលុយណាមកដណ្ដឹងកូនខ្ញុំមកមែនទេកូនខ្ញុំមានតម្លៃថ្លៃណាមិនទៅថោកទាបដូចអាឆ្កែរត់ចោលស្រុកសូនរាគេមិនដែលថាអញ្ចឹងទេមែនទេគេមិនដែលថាអញ្ចឹងទេវាដូចគ្នារឿងគេយកទឹកដីយើងគេមិនដែលថាអូឥឡូវនេះកាត់ក្រុងកំពង់សោមួយឲ្យទៅចិនគេមិនដែលថាចិនទេបងប្អូនគេថាបងប្អូនគេថាបងប្អូនហើយយើងសួរថាចិត្តតែនិយាយពាក្យបងប្អូននេះណាគេមានតែកាត់ណាលោកគ្រូហើយចុះបងប្អូននេះកំពង់សោមមែនទេហើយមិនក៏មិនបងប្អូននេះមិនមិនក៏មិនបងប្អូនស្វាយរៀងផងហើយមិនក៏មិនបងប្អូនកំពង់ធំហើយមិនក៏មិនបងប្អូនកំពង់ឆ្នាំងអីក៏ចេះអីចេះហ្មែអាឡឹមមិនក៏ចិនមិនទៅបងប្អូនកំពង់ឆ្នាំងឡើយយើងសួរមើលដោយសារកំពង់ឆ្នាំងវាអត់ចិនហើយមិនក៏បងប្អូននៅកំពង់សោមដោយសារវាចង់បានកំពង់សោមហ្នឹងណាបានវារៀបការតែកណារៀបការបងប្អូនពាក្យតែបងប្អូនម្ដងមានតែចែកមានតែរបស់រួមបងប្អូនរបស់រួមហ្មែដោយប្តីប្រពន្ធបងប្អូនដូចប្តីប្រពន្ធយើងនៅផ្ទះតែមួយលើកលែងតែយើងអាយុលើសបើតែយើងអាយុក្រោមយើងមិននៅផ្ទះតែមួយមិនផ្ទះយើងឥឡូវយើងសួរមើលយើងរាល់ថ្ងៃតើយើងនៅជាមួយបងប្អូនឬក៏នៅម្នាក់ឯងអ្នកដែលក្រោមអ្នកដែលក្រោមអាយុ18ឆ្នាំអ្នកដែលមិនទាន់ការប្តីប្រពន្ធតើកាលណាបងប្អូនមាននៅផ្ទះតែមួយអានឹងមិនមែនផ្ទះរបស់ខ្មែរទេផ្ទះរបស់ចិនណាពាក្យនេះគឺកាត់ទឹកដីក្រុងកំពង់សោមឲ្យទៅចិនយើងព្រួយបារម្ភហើយព្រៃជំនិតមែនទេមិនយូរមិនឆាប់ទេដោយអត់កំណត់ប្រជាជនកម្ពុជាយើងណាបច្ចុប្បន្នវាគេថា16លាននាក់16លាននាក់ហ្នឹងវាមានយួនប្រហែលជា2ទៅ3លាននាក់ឥឡូវយើងនិយាយថាសាច់ខ្មែរសុទ្ធថា14លាននាក់ទៅចុះ14លាននាក់14លាននាក់ហើយគ្រាន់តែ1លាននាក់ជាងឬក៏ជាង2លាននាក់នៅក្រៅប្រទេសវានៅសល់12លាននាក់ឥឡូវនេះខ្មែរយើងបន្តរត់ទៀតបើខ្មែរយើងរត់តែ4លានទៀតរត់តែ4លានទៀតណាខ្មែរយើងសល់តែអត់ធនធានទេសល់តែចាស់ពួកក្មេងរត់ហើយណាហើយចាស់បន្តស្លាប់បងប្អូនអាហ្នឹងវាកតាប្រជាសាសន៍ណាខ្មែរយើងសល់តែចាស់ហើយគាត់រត់អត់កើតគាត់ទៅថៃអត់កើតណាគាត់ទៅកូរ៉េអត់កើតគាត់ទៅជប៉ុនអត់កើតនៅសល់ចាស់ហ្នឹងពាក់កដាលហើយនឹងក្មេងទូចចាស់នឹងក្មេងទូចអត់មានកម្លាំងពលកម្មអីទេពេលហ្នឹងបើខ្មែរយើងអស់ទៀតទៅវាអស់4លានវាសល់8លានពាក់កដាលបើចិនមកអត់កំណត់
បងប្អូនចិនមកលៀនណាកម្លាំងចិនមកលៀនវាមានសមត្ថភាពអាចកកោកកាយអុកលុកសង្គមខ្មែរបាន3លៀនមកលៀនអាចកលុកខ្មែរបាន3លៀនបើចិន2លៀនវាអាចកលុកខ្មែរបាន6លៀនមែនទេបើចិន4លៀនវាអាចកលុកខ្មែរបាន2 10លៀនបើយើងគិតតាមគណិតវិទ្យាប្រជាមិត្តគឺមានន័យថាបើចិនតែ4លៀនហើយនឹងយួន2លៀននៅក្នុងស្រុកខ្មែរពិតណាស់កម្ពុជាបាត់បង់កម្ពុជាបាត់បង់ជាស្ថាពរគ្រាន់តែថានៅឈ្មោះប្រទេសនៅឈ្មោះប្រទេសដោយឡាងបាត់បង់ឯករាជ្យអត់មានជាប្រទេសមែនប្រទេសអត់ឯករាជ្យបាត់ឈឹងហើយសម្ដេចអគ្គមហាសេនាបតីជួនសែនគាត់ថាចិនគេមិនលើកទ័ពមកកាន់កាប់ប្រទេសកម្ពុជាទេយ៉ាប់យ៉ាប់ហើយយ៉ាប់ហើយយ៉ាប់ហើយណាដូចតែខ្ញុំនិយាយរឿងទៅស្ដីដណ្ដឹងកូនកមុំមកបងប្អូនស្ដីដណ្ដឹងកូនកមុំមិញណាគេមិនដែរនិយាយថាអត់ឲ្យទេណាគេថាឲ្យចាំ10ឆ្នាំទៀតបងកូនគេជាប់រៀនវាចង់ទៅរៀនយកបណ្ឌិតអានឹងគេមិនឲ្យហើយក៏អត់ដែលមាននរណាគេនិយាយថាចិនលើកទ័ពចូលកម្ពុជាដែរបងប្អូនមានតែហ៊ុនសែននេះគេថាបំផ្លើសហ៊ុនសែនថាយើងមិនដែលឥឡូវយូស៊ូសំរស៊ីក៏មិនថានរណាក៏មិនថាគេមិនដែលទៅនិយាយថាចិននឹងលើកទ័ពមកកាន់កាប់ប្រទេសកម្ពុជាទេអពីនឹងគឺពាកហ៊ុនសែនថាហេតុអីហ៊ុនសែនបំផ្លើសបំផ្លោងបំភ្លៃភូតបោកមានអ្នកគម្រាមបុកនឹងបោកអាបោកវាជាបណ្ដាញសាច់សាវលហិតរបស់បំភៃវាអាសាច់សាវលហិតរបស់បំប៉ោងបំប៉ោងភូតកុហកអីហ្នឹងមានពីណាគេថាចិនលើកទ័ពមកមែនទេចាំបាច់លើកទ័ពមកទៅអីយកតែប្រជាជនមកហ្នឹងយកតែក្រុមហ៊ុនមកហ្នឹងកាប់ឈើអស់ចុះរាល់ថ្ងៃនេះយើងអស់ឈើរលីងអស់រ៉ែរលីងប្រទេសកម្ពុជាវាលរវឹងបងប្អូនទៅដូចមេឃហើយឈឹងមានទ័ពមានទាហានណាគេមកកាប់មានទាហានណាគេមកកាប់ហ៊ុនសែនគាត់តែថាខ្លួនឯងទេប្រិយជំនិតមនុស្សអាចคล้ายជាកងទ័ពព្រោះកងទ័ពជាមនុស្សទេបើមនុស្សច្រើនណាវាដើរតួជាកងទ័ពក៏បានដែរណានេះហើយការគ្រប់គ្រងទឹកដីនៅប្រទេសកម្មនៅប្រទេសកម្ពុជាកម្ពុជាក្រោមយួនវាមិនបញ្ជូនកងទ័ពមកមុនទេគឺបញ្ជូនមនុស្សហើយបង្កើតប្រព័ន្ធរដ្ឋបាលការដាក់អាណានិគមសម័យថ្មីគេមិនដាក់អាណានិគមកងទ័ពទេគេដាក់អាណានិគមមនុស្សហើយនឹងសេដ្ឋកិច្ចអញ្ចឹងហើយបានជានៅលើពិភពលោកនេះច្បាប់ប្រទេសមួយចំនួនលើកលែងតែប្រទេសសិង្ហបុរីដែលទៅចូលអាមេរិកចូលបារាំងអីណាអត់បង់វីសាសុភិសតឹងហ្នឹងណាដោយសារគេអត់ចង់ឲ្យមនុស្សហ្នឹងទៅចូលស្រុកគេផ្ដេសផ្ដាសបង្កចលាចលបងប្អូនហេតុអីបានយើងសុភិសទៅជប៉ុនសុភិសទៅអីតឹងហ្នឹងសុភិសទៅបារាំងទៅអីគេចម្រាញ់មនុស្សមានន័យថាមុនពេលដែលអ្នកឯងទៅជន់ទឹកដីអាមេរិកបារាំងជប៉ុនកាណាដាអូស្ត្រាលីហ្នឹងណាគេបានពិនិត្យឯកសារប្រវត្តិអ្នកឯងហើយអស់ហើយហើយយើងទៅអូស្ត្រាលីយើងមិនដាក់ពាក្យហើយយើងដាក់ផ្ទះយើងមិនមានឯកសារឯកសារហើយលើយើងសួរមើលអ្នកញៀនឋានៈមេគេឲ្យទៅដែរបើយើងមានប្រវត្តិកັບចាក់ឲ្យទៅដែរមានដែរតិចតួចគេអាចទប់ស្កាត់បាន
ដែលជនជាតិនោះមិនអាចទៅកឡុកមិនអាចទៅធ្វើម្ចាស់ឥឡូវយើងសួរមើលអ្វីដែលហ៊ុនសែននិយាយវាផ្ទុយពីការពិតការពិតគឺបច្ចុប្បន្នចិនត្រួតត្រាខ្មែរការពិតគឺបច្ចុប្បន្នតើរដ្ឋាភិបាលហ៊ានធ្វើអីចិនហ៊ានធ្វើអីចិនអានេះយើងអត់ចង់សម្ដៅលើចិនត្រឹមត្រូវទេដូចជាលុបបឹងលុបសមុទ្ររ៉ែកាប់អំផ្លាញព្រៃឈើបង្ហូរទឹកពុលសម្រាប់ខ្មែរតើនរណាជាអ្នកទទួលខុសត្រូវមិនត្រឹមតែមិនទទួលខុសត្រូវទេអ្នកដែលនិយាយថាអញ្ចឹងប្រឈមជាមួយនឹងជាប់គុកទៅទៀតអានេះគឺអ្នកតាជាគ្នាមកហ៊ុនសែនគឺអ្នកតាហ្មងអ្នកតានឹងចង់ចេះអាអ្នកទៅនោមដាក់អាអ្នកទៅយកស្បែកជើងវាយអាអ្នកគប់អាអ្នកលើកដុំថ្មទៅលាក់ទឹកមិនទៅកាច់អាអ្នកថាអូប្អូនឯងធ្វើអញ្ចឹងមិនសមទេណែកន្លែងគេអុចធូករាល់ថ្ងៃមិនគួរទៅយកគេទៅលាក់ទឹកអញ្ចឹងកាច់អាអ្នកថាអញ្ចឹងកាច់អាអ្នកថាហ្នឹងឥឡូវហ៊ុនសែនដូចគ្នាហ៎អនុញ្ញាតលក់ទឹកដីទៅឲ្យចិនកាត់ក្រុងកំពង់សោមមួយទៅឲ្យចិនពុះប្រទេសពុះបឹងពុះភ្នំពុះព្រៃពុះសមុទ្រលក់ទៅឲ្យចិនលក់ណារងគ្រោះប្រជាជនម្ចាស់ផ្ទះជាប់គុកប្រជាជនរាប់រយរាប់ពាន់រាប់ម៉ឺនគ្រួសារតវ៉ាក៏ក្រឹកក៏ក្រែងចិនគឺជាអ្នកណែគឺចិនគឺជាអ្នកស៊ីជាអ្នកលួចជាអ្នកយកណាលក់ជាតិហើយដល់ទៅជាប់គុកជាប់គុកអ្នកថាចេះជាប់គុកអ្នកថាចិនហ្នឹងយើងទៅនិយាយថាអើយសម្ដេចនេះទៅលក់ទឹកដីឲ្យចិនពុះប្រទេសលក់ឡៃឡំជាប់គុកអ្នកថាហ្នឹងថាអើយសម្ដេចមិនត្រូវធ្វើអញ្ចឹងទេប្រទេសកម្ពុជាហ្នឹងគេសម្ដេចថាឯករាជ្យបូរណភាពទឹកដីដែនអធិបតេយ្យភាពចុះឥឡូវមិនក៏ចិនត្រួតត្រាអស់ឲ្យលីងហើយនៅក្រុងកំពង់សោមវាបាត់ខេត្តមួយទាំងមូលហើយប្រជាជនរស់នៅលែងបានខេត្តហ្នឹងពីដើមផ្ទះសម្ដេចមកយប់តែ20ដុល្លារទេឥឡូវផ្ទះសម្ដេចមកយប់ហ្នឹងវាឡើងដល់80ដុល្លារហើយសម្ដេចអភិវឌ្ឍន៍ហ្នឹងគឺអភិវឌ្ឍន៍គ្នាសម្ដេចហ្នឹងត្រូវហើយហ៊ុនសែនគាត់ឆ្លើយតែចឹងគាត់ថាត្រូវហើយគាត់អភិវឌ្ឍន៍គ្នាគាត់ថាមិនចឹងហើយចុះដីចាក់បឹងព្រិចទប់ឯហ្នឹងប្រជាជននៅតែចាក់តែគ្នាគាត់ហ្នឹងចាក់យកដីលក់ដោយសារដីហ្នឹងឡើងថ្លៃមែនទេទៅលក់ជាតិអាហ្នឹងលក់ជាតិបឹងហ្នឹងជាបឹងរបស់ជាតិមិនមែនជាបឹងរបស់ក្រុមគ្រួសារហ៊ុនសែនមិនជាបឹងរបស់រដ្ឋាភិបាលទេណាមិនជាបឹងរបស់នេត្រីភាពមិនមែនជាបឹងរបស់នេហ៊ុនម៉ានីហ៊ុនម៉ណិតឯណាគឺជាបឹងរបស់ប្រជាជនចាំមិនហ៊ុនសែនលុបមិនក៏មានពួកគេមានសិទ្ធិលុបអាហ្នឹងហើយដែលគេហៅថាលុបជាតិនោះហើយសួរថាការលុបបឹងហ្នឹងបានប្រយោជន៍ទៅប្រជាជន14លានអ្នកហ្នឹងវាមានប្រយោជន៍អីប្រយោជន៍ទៅណាប្រយោជន៍ទៅឈ្មោះម្ចាស់លុបណាចុះអាគារខ្ពស់ខ្ពស់ហ្នឹងវាបានប្រយោជន៍ទៅណាបានប្រយោជន៍ទៅអាអ្នកធ្វើម្ចាស់អាគារហ្នឹងហើយម្ចាស់អាគារជាណាជាអង្គញាណាជាលីចុងផាត់អីចឹងទៅបាទជាគិតមែនបាទជាអុកញ៉ាអីផ្សេងផ្សេងហ្នឹងហេតុហ្នឹងពាក្យណាពួកហ៊ុនសែនហើយចុះហ៊ុនសែនធ្វើម៉េចគាត់ថ្កាពីចុះបើសិនជាហ៊ុនសែនកាពីពួកអុកញ៉ាមហាសទ្ធិអ្នកមានហ្នឹងគឺត្រូវធ្វើម៉េចគឺមិនចាប់អាអ្នកក្រដាក់គុកអញ្ចឹងហើយបានពីខ្ញុំថាវាមានភាពផ្ទុយគ្នារឿងឌូទៅតេឌូទៅតេគាត់មើលឃើញគាត់ទេគាត់កំចាត់មន្ត្រីធំធំគាត់កំចាត់មន្ត្រីធំធំមន្ត្រីពុករលួយណ៎ណា
ដល់លោកហ៊ុនសែនកំចាត់ប្រជាជនការពារមន្ត្រីពុករលួយអាចចំណុចហ្នឹងហើយដែលប្រទេសយើងកាន់តែហិនហោចទៅបាទអញ្ចឹងខ្ញុំសូមចប់នៅចំណុចទី2តែត្រឹមនេះហើយយើងឈានចូលទៅដល់វគ្គសំដួលចម្លើយបាទប្រិយមិត្តដែលបើសិនជាមានសំដួលចម្លើយឬយ៉ាងណាប្រិយមិត្តអាចខមមិនទៅលើនេះបានបាទសេរីភាពលើតារានិយាយរឿងប៉ិតអញ្ចឹងពួកជនអន្តពាលកញ្ចាស់ចិនយួនខឹងងប់ហើយបងប្អូនគណៈបកប្រជាជននឹងគឺអ្នកតាទេអាអ្នកនោមដាក់ណាអាអ្នកទាត់អាអ្នកយកស្បែកជើងទៅវាយណាអាអ្នកទាត់ដុំថ្មអ្នកតានឹងវាអត់កាច់កាច់អាអ្នកថាគណៈបកប្រជាជនអាអ្នកបំផ្លាញជាតិអត់កាច់ទេមកកាច់អាអ្នកថាមកកាច់អាអ្នកដែលភ័យបារម្ភខ្លាចបំផ្លាញជាតិបងប្អូនមើលទាំងអស់ហើយយើងមើលនៅក្នុងប្រវត្តិមានតែរបបផ្ដាច់ការមួយគត់ដែលណេះកំចាត់ជនស្លូតត្រង់ការពារបពុឥឡូវយើងមើលហ៊ុនសែនដែលឃើញមន្ត្រីធំណាម្នាក់ដែលកាប់បំផ្លាញព្រៃឈើជាប់គុកឯងវាអត់ឃើញវាអត់ឃើញហើយកុំយកប្រទេសទៅប្រៀបជាមួយយួននៃថៃឯសោះយួនគេកុំនេះមែនប៉ុន្តែធនធានធម្មជាតិគេនៅទាំងអស់យួនប្រជាជនទៅដល់ទីណាបឹងប្រែកទៅដល់ទីណាណាបើខ្ញុំបើជាតិហេបើកើតជាយួនក៏ល្អជាងកើតទៅអានេះវាមានអ្នកខ្លះគេថាអញ្ចឹងគេថាហេមានមិត្តភក្តិខ្ញុំលេងសើចគាត់និយាយលេងសើចទេបាទយើងត្រូវមានមោទនភាពជាតិរបស់មិត្តភក្តិខ្ញុំលេងសើចគាត់ថាហេឈឺចាប់ណាស់ណ៎នេះកើតជាខ្មែរត្រូវយួនយកដៃចាំមើលឯងជាតិក្រោយឲ្យឯងមកកើតជាខ្មែរអញទៅកើតជាយួនអញយកដៃឯងម្ដងយកដៃតដែរអានេះដូចថាយើងកើតយើងខឹងយើងថាអេគួរក្តៅក្រហាយណាស់មែននេះកើតជាខ្មែរឲ្យចិនបុកងាប់ឲ្យកើតជាខ្មែរឲ្យចិនបុកងាប់ចាំមើលជាតិក្រោយអញសង្សឹកអញឲ្យឯងមកកើតជាខ្មែរអញទៅកើតជាចិនមកបុកឯងម្ដងអានេះយើងសង្សឹកបានសម្រេចតដែលវាងាប់តែខ្មែរវាអស់តដីខ្មែរហ្នឹងហើយហ៊ុនសែនកាច់គឺកាច់អ្នកដែលថាអត់កាច់អ្នកដែលធ្វើទេអញ្ចឹងហើយបានជាគណៈបព្វជិជនគេច្រើនទៅស៊ូសំដួលថាចុះឯងធ្វើអីដើម្បីជាតិអើចុះមកកាច់អ្នកអត់ធ្វើអីដើម្បីជាតិនឹងមានន័យថាអូអានឹងអាបោកអាសន្យាខ្ចលហើយចុះមកទៅកាច់អាបោកអាសន្យាខ្ចលនឹងសន្យាខ្ចលវាអត់ធ្វើអីសោះមានន័យថាណៃតាចុះអាធ្វើនោះអាបំផ្លាញជាតិខ្ទេចខ្ទីអស់លីងហើយនឹងអានឹងមិនគុំទៅកាច់អញ្ចឹងនៅក្នុងប្រទេសណាក៏ដោយឲ្យតែរបបការពារទុច្ចរិតជនហើយណាគឺជនស្លូតត្រង់រងគ្រោះជារឿងធម្មតាលទ្ធផលប្រទេសយើងបច្ចុប្បន្នគឺជាលទ្ធផលនៃការការពារទុច្ចរិតជនអឺសុភេងស្មៃថ្ងៃមិញអឺកែសុវណ្ណប្រៃកែសុវណ្ណប្រៃកំអីគេនឹងមនុស្សស្លាប់ដូចមិនទាន់អាចកែមានន័យថាម៉េចបើអានអក្សរដាច់សូនារ៉ាប៊ុននីបាទប៊ុននីសូនតារាមានឈួតចិនកាន់តែខ្លាំងបាទមិនអីទេខ្ញុំថាអញ្ចឹងក៏បានដែរបាទអាហ្នឹងគឺយើងត្រូវមើលជាក់ស្ដែងទៅចុះបាទឈួតចិនហ្នឹងឈួតយួនហ្នឹងវាមិនសំខាន់លើបងប្អូនយើងថាមិនទេតែសំខាន់បងប្អូនយើងម្នាក់ម្នាក់សុទ្ធតែមានភ្នែកសំបីតែអ្នកថាហ្នឹងក៏គាត់មានភ្នែកដែរបាទ
ហើយបើសិនជាគាត់មានភ្នែកហើយគាត់អាចបានមើលឃើញស្ថានភាពជាក់ស្ដែងគាត់អាចបានឃើញព្រៃឈើវិនិច្ឆ័យទេអានឹងខ្ញុំមិនដឹងថាយ៉ាងម៉េចដែរបើសិនជាគាត់ចោលអានឹងគឺគាត់គ្រប់គ្រងហើយព្រោះចោលលទ្ធផលរបស់ចោលគឺការលួចបានការប្លន់បានហើយចោលសរសើរអ្នកដែលលួចបាននិងប្លន់បានយ៉ាងសាហាវហើយចំណែកការកសាងជាតិគឺវាផ្ទុយបាទគឺគេសរសើរអ្នកដែលថែរក្សាជាតិអានឹងណាសុខាលីបាទអានឹងវាអញ្ចឹងឯងឯចំណែកយើងឃើញហើយតើរ៉ែយើងនឹងវាបាត់ទៅណាហើយវាអស់ទៅណាហើយព្រៃឈើយើងនឹងពី 73% បច្ចុប្បន្ននៅប្រហែលជា 1% ដែរទេណាតើនៅក្រុងកំពង់សោមពិតជាបាត់បង់មែនដែរឬទេវានៅក្នុងប្រទេសកម្ពុជាបាត់បង់នេះខ្ញុំមិនចង់និយាយថាបាត់ប្រទេសទេបាទគ្រាន់តែវាដូរម្ចាស់ណាវាដូរអំណាចគ្រប់គ្រងវានៅរដ្ឋបាលមែនប៉ុន្តែរដ្ឋបាលចិនច្រើនស៊ីលុយចិនស៊ីលុយចិនហើយរាល់ថ្ងៃលុយគប់ក្បាលមនុស្សបែកជនពុករលួយប្រទេសកម្ពុជាដឹកនាំដោយជនពុករលួយជនពុករលួយហើយនឹងលុយដូចសមោចហើយនឹងស្គរអញ្ចឹងណានេះសុកចិត្តលក់ជាតិលក់បឹងលក់សមុទ្រលក់ភ្នំធ្វើម៉េចឲ្យតែបានលុយពេលដែលខ្លួនឯងបាត់បង់ជីវិតទៅបន្សល់ទុកនៅភាពអសោចសម្រាប់ប្រទេសជាតិណាគណៈបកប្រជាជនបានកសាងវិនិស្សកម្មជូនជាតិណាបាត់បង់ដែនអធិបតេយ្យភាពនេះការឈ្លានពានរបស់បរទេសវាមិនមែនសម្រាប់តែកងទ័ពទេឥឡូវយើងមើលមើលហ៊ុនសែនក៏ថាគេអាចិនវាមិនលើកកងទ័ពមកវិញនិយាយមានវិន័យគេថាហ៊ុនសែនអ្នកថាណាឥឡូវយើងមើលវិញតើនៅអាមេរិកតើអឺរ៉ុបនេះដែលគេសុំឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីត្រឹមត្រូវយុត្តិធម៌ជប៉ុននេះគេមានលើកតំកងទ័ពទៅឯណាដែលគេអត់គ្រប់គ្រងការបោះឆ្នោតជប៉ុនអត់គ្រប់គ្រងការបោះឆ្នោតទេណាតើគេមិននិយាយដូចទៅដងកូនកំងអញ្ចឹងគេអត់និយាយគេអត់គ្រប់គ្រងតាមរយៈណាជប៉ុនអត់បញ្ជូនភ្នាក់ងារបើជប៉ុនមិនបញ្ជូនភ្នាក់ងារមានន័យថាជប៉ុនមិនខ្វល់រឿងការបោះឆ្នោតដែរធ្វើទៅជារឿងរបស់ណាឯងមានន័យថាគេអត់គ្រប់គ្រងទេឥឡូវយូស៊ូជប៉ុនមានទៅលើកតបទៅឯណាមែនទេអាមេរិកមានដែរទៅលើកតបទៅខ្មែរឯណាបារាំងអឺរ៉ុបអូស្ត្រាលីកាណាដាអូស្ត្រាលីដែលប្រុងបកកទ្រព្យសម្បត្តិមានទៅលើកតបចូលទឹកដីកម្ពុជាឯណាហើយរឿងអីបានគាត់ទៅប្រឆាំងជាមួយលោកខាងលិចគាត់ទៅប្រឆាំងជាមួយនឹងសហគមន៍អឺរ៉ុបដែលជាម្ចាស់EPA EBA ម្ចាស់ជំនួយដ៏ធំដែលចិញ្ចឹមកម្មករហ្នឹងគេមានលើកណាបងប្អូនបើយើងនិយាយច្បាស់ទៅណាពួកអឺរ៉ុបមិនត្រឹមតែមិនលើកតបដោយហ៊ុនសែនបោកទេគឺយកលុយទៅគប់ឲ្យខ្មែររាប់ពាន់លានដុល្លារឯចិនវិញគឺមានតែមកយកពីខ្មែររាប់ពាន់លានដុល្លារវិញចិនមកយកពីខ្មែររាប់ពាន់លានដុល្លារមែនទេព្រៃឈើរ៉ែទឹកដីសមុទ្រអស់ហលីងអត់មានសល់អីទេអានឹងយើងមើលភាពខុសគ្នាគឺគ្មាននរណាគេទៅដាក់ទ័ពអីទេអមសាយសុខាលីផ្ដួលអីបើកាប់អីគេកើនលំដាប់នោះបាទអមជាងផាយហឿនហឿងម៉ងស្រុនហើយតារាបាទអមហ៊ុនម៉ុងហើយតារា What do you do to make a living បាទខ្ញុំកើបអាចគោហើយនឹងអាចសេះបាទគាត់សួរថាសួស្តីតារាតើអ្នករកស៊ីអីចិញ្ចឹមជីវិតបាទខ្ញុំរកស៊ីកើបអាចគោនិងកើបអាចសេះបាទហើយគឺមានមុខរបរ2ទី1មុខរបរកើបអាចគោនិងកើបអាចសេះទី2មុខរបរព្រុសដោបាយបាទអឹមប្រិយមិត្តគឹមលួងសបើកម្ពុជានៅតែបែបនេះតើប្រជាជនត្រូវធ្វើដូចម្តេចក្រោកឈរបើចម្លើយមានប៉ុណ្ណឹងអត់មានអីទេ
ក្រោកឈរដើម្បីឲ្យហ៊ុនសែនបដូរទិសនយោបាយពីការយកប្រទេសទៅលក់ឲ្យបរទេសទៅជាការថែរក្សាប្រទេសបាទហើយយកបរទេសជាមិត្តដើម្បីជាដៃគូនៅក្នុងការយកប្រយោជន៍ឲ្យប្រជាជនឥឡូវយើងសួរមើលចិនចូលស្រុកខ្មែរមានប្រយោជន៍ឲ្យដល់ប្រជាជនវាមានប្រយោជន៍សម្រាប់តែពួកអបញាហ៊ុនសែនលើលើនឹងរស់ស៊ីចែកដីគ្នាលុកតារស់ស៊ីសំណង់តារស់ស៊ីអាគារតាមែនទេប្រជាជនមានបានអីប្រជាជនធម្មតាចិនចូលរត់ចេញអស់លីណាតោះជប៉ុនចូលចុះបើអឺរ៉ុបចូលអឺរ៉ុបចូលបានផលទៅកម្មកោចុះចិនវាបើករោងចក្រហាចិនវាបើករោងចក្រដើម្បីយកទំនិញទៅលក់ឲ្យអឺរ៉ុបទៅបើអឺរ៉ុបដកចិនវាទៅលក់ឲ្យគោខ្មែរយើងក៏បដាច់ដែរចិនគឺមកធ្វើការដណ្ដើមទីផ្សារខ្មែរមិនមែនជាអ្នកមកផ្ដល់ការងារឲ្យខ្មែរទេមែនទេបាទជាល្បិចដើម្បីការពីអំណាចគឺជាការពិតបាទអឺឡាអីគេអាណដាច់ឯងបាទជេឡាទីជែនទីជែនឡាបាទលីសិនហើយបាទសុខសប្បាយគីមឌីអឺទី3គឺស្រាត់ខោហ៊ុនសែនទេអានឹងស្រាត់ខោហ៊ុនសែននឹងការងារ Facebook អានឹងទួលនីតិទួលនីតិនៅក្នុងនយោបាយពួកគណៈបកប្រជាជនគេសួរថាចេះអឺសេនអីអឹមគេសួរចុះឯងបោបាច់រាល់ថ្ងៃក្នុង Facebook នឹងហើយឯងមានទួលនីតិការងារអីគេចង់និយាយថាឯងបានជួយជាតិស្អីណែអញមានទូនីតិការងារបានជួយជាតិស្អីខ្លះខ្ញុំក៏ប្រាប់វិញថាខ្ញុំជាអ្នកស្រាតខោហ៊ុនសែននិងជាអំពូលភ្លើងអានឹងក្នុង Facebook ប៉ុន្តែការងារចិញ្ចឹមជីវិតការងារចិញ្ចឹមជីវិតគឺកើបអាចគោនិងព្រុសដូរបាយណាអឺប្រឹងយ៉ាងម៉េចមានតែព្រុសដូរបាយបាទត្រឹមត្រូវលោកគ្រូថាវិការជាតិឆ្នាំនេះកើនឡើងតើសម្ដេចមានលុយពីណាមកកើនទូលេខកុំជឿនៅអវ័យដែលហ៊ុនសែននិងគណៈបកប្រជាជននិយាយឲ្យសោះកុំជឿឲ្យសោះបាទឥឡូវបើសិនរដ្ឋាភិបាលថាសេដ្ឋកិច្ចយើង 91% អានវាបាក់អីសំបីតការបោះឆ្នោតមែនទេអ្នកទៅបោះឆ្នោតមិនដល់ 20% ផងគេថា83ណែចុះរឿងអីសេដ្ឋកិច្ចកើនស្អីគេថាហ្នឹងសេដ្ឋកិច្ចកើនឬថយសួរខ្លួនយើងសួរខ្លួនយើងតើយើងបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជានឹងបានផលអីមើលប្រជាជនជាក់ស្ដែងតើមានមនុស្សប្រមាណអ្នកដែលរត់ទៅថៃតើមានមនុស្សប្រមាណអ្នកដែលរត់ទៅកូរ៉េតើមានមនុស្សប្រមាណអ្នកដែលញៀនគ្រឿងញៀនពេញភូមិកុំមើលទៅលើលេខហ៊ុនសែនអាលេខហ៊ុនសែនថាតាមទូទុះនឹងបោកតើសេដ្ឋកិច្ចកើនក៏ដោយសេដ្ឋកិច្ចថយក៏ដោយនឹងបោកទេបាទគឺមើលលើសង្គមជាក់ស្ដែងអមសេរីរដ្ឋណែវិរៈសែមមិននិយាយដូចគួតចឹងទៅវត្តឲ្យលោកស្រោចទឹកចេញទៅរក្សាមលោកលែងហ៊ានទទួលស្រោចទឹកហើយណាលោកលែងហ៊ានកម្រិតនៃការស្រោចទឹកវាមានកម្រិតរបស់វាមនុស្សស្រោចទឹកនៅត្រឹមភ័យទេនៅត្រឹមភ័យនិងត្រឹមជួបាទមនុស្សកម្រិតហ្នឹងណាប៉ុន្តែបើចូលដល់កម្រិតនេះហើយគឺលែងស្រោចទឹកហើយគឺវាទៅប៉េតរុស្ស៊ីដូចខឹមវាសនាកម្រិតប៉េតរុស្ស៊ីណាបតែបើលើសពីប៉េរុស៊ីទៅព្រែកថ្នោតខ្មែរយើងមិនដឹងជាគេដូរទីស្នាក់ការគេដូរនៃការិយាល័យព្រែកថ្នោតហ្នឹងព្រែកថ្នោតហ្នឹងគឺសម្រាប់គឺគេហៅថាឆ្កួតហ្មងឆ្កួតបាត់បង់សតិស្រាតខោអញ្ចឹងទៅបាទស្រាតខោចង្កល់យំចង្កល់ការជ្រៀងអញ្ចឹងទៅហើយវាទៅដល់ថ្នាក់ហ្នឹងលោកអត់ស្រោចទឹកទេលោកស្រោចទឹកកម្រិតត្រឹមមនុស្សភ័យមនុស្សដូចថាយើងស្លុតយើងបាក់ស្មារតីយើងមានជំនឿយើងយល់សពអក្រក់យើងអីហ្នឹងយើងរំដោះគ្រោះមនុស្សដែលមានស្មារតីទន់ខ្សោយ
បាទឆាប់ផិតឆាប់ភ័យឆាប់អស់សង្ឃឹមបាក់ទឹកចិត្តអីនេះអានឹងលោកនៅប្រោះទឹកផ្ដាល់មុនអាគមអាចលើកទឹកចិត្តបានប៉ុន្តែចូលដល់លំដាប់ពេទ្យរុស្ស៊ីឬក៏លំដាប់ព្រែកថ្នោតថានឹងលោកអត់អាចប្រោះទឹកបានទេបាទដូចជាវិរៈសេមគម្រាមចាប់ដាក់គុកអានឹងគឺលំដាប់ព្រែកថ្នោតបាទផ្លូវណាទៅគោកសណ្ដែកគូកេអូវបថៅកេម៉ែ2បង2 20បាទឪពុកខ្ញុំត្រសេះអសតដាក់ស្រអាពុកខ្ញុំត្រសេះអសតដាក់ស្រអុកខ្ញុំអានតពុកដើមស្វាយខ្ញុំត្រសេះអសតដាក់ស្រអើមខ្ញុំអានតដើមស្វាយហើយក្រុមនឹងយើងឃើញស្អាតស្អាតអានឹង TikTok ទេស្អីគេផ្លិចទៀតបាទ TikTok ទេ TikTok ទេបាទគណៈបកប្រជាជនបងប្អូនចាំទៅគណៈបក TikTok គណៈបក TikTok ទេហ្នឹងអាពណ៌យប់ក៏សអាពណ៌ព្រីងទុំក៏សអាពណ៌កាហ្វេក៏សអាពណ៌សក៏សហើយអាមនុស្សចាស់ហើយហ្នឹងក៏សំលេងនៅវាជេវាវាយអូនហើយវាជេអូនទៀតហើយអានឹងទីច្រឡំថាមនុស្សនឹងនិយាយមែនទេណាគណៈបកប្រជាជននឹងបក TikTok ជាគ្នាបងប្អូនអត់មានឯបោកប្រាស់បើបងប្អូនពិបាកយល់ពេកទៅលេង TikTok ទៅអានឹងគណៈបកប្រជាជនបើឃើញសំលេងហ៊ុនសែននិយាយគឺបោកហើយហេតុអីបានជីអ្នកនាងមិនព្រមយកប្តីអានឹងមិនមែនសំលេងយើងទេបាទទៅហ៊ុនសែនគាត់និយាយនឹងវាខុសកុំទៅជឿអាតួលេខអស់ហ្នឹងមែនទេជឿលើភាពជាក់ស្ដែងអមរាំងស៊ីឈ្នះជានាយករដ្ឋមន្ត្រី Facebook បាទនាយករដ្ឋមន្ត្រីអឺមែននាយករដ្ឋមន្ត្រី Facebook ហ៊ុនសែនថាសំស៊ីនឹងមិនដែរបានពាក់មកកត់ទេដូចហ៊ុនសែនគាត់ថាគាត់អត្តរាជណាគាត់អត្តរាជ Facebook ហើយហើយគាត់អួតទៅ Facebook គាត់មានអាឡាយជាងប្រហែល 100,000 អ្នកអស់អ្នកអើ10លានអ្នកឡាយជាង10លានអ្នកប៉ុន្តែពីផ្សាយផ្ទាល់ម្ដងមានអ្នកមើល200អ្នកមានអ្នកមើល2ទៅ300អ្នកនេះហ៊ុនសែនវាលើសពីនាយករដ្ឋមន្ត្រី Facebook ផងជាអធិរាជដូចជាមានបងប្អូនខ្លះគាត់ពាក់មកកត់ឲ្យផងក៏ពាក់មកកត់ឲ្យផងបាទទឹកចិត្តកូនប្រុសខ្ញុំដូចជាឆ្ងល់នោះមហាសែនឆ្ងល់មែនទែនត្រង់ថាម្នាក់ប្រឹងប្រើពាក្យជេរប្រមាថបាទសរសេរໄວណាខ្ញុំអានមិនអស់ទេថ្ងៃសួស្តីបាទទូរទស្សន៍សនារាថ្ងៃក្រោយអ្នកនឹងយល់សួស្តីអាយឯងយ៉ាវាទៅយីណានៃនោះវិញបាទមកពីគណៈបកណែនេះរីឯងមកពីណែគណៈបកជួងរីឯងអពលរដ្ឋសេរីភាពប្រឆាំងអំពើពុករលួយប្រឆាំងជនក្បត់ជាតិត្រឹមត្រូវបាទគឺយើងត្រូវតែប្រឆាំងសុភ័ក្រពួកលោកគ្រូកើបអាចគោអាចសេះនៅស្រុកកេសោះតែជួយខ្មែរបង្កើនពុទ្ធិបានច្រើនណាស់ខុសពីបណ្ឌិតស្រុកខ្មែរខ្លះបំផ្លាញតែជាតិប្រិយមិត្តខ្ញុំមានមោទនភាពនឹងកើបអាចសេះពីព្រោះវាជាសមាអាជីវៈការប្រកបមុខរបរត្រឹមត្រូវសុចរិតស្អាតស្អំបញ្ចេញពលកម្មបានប្រាក់ខែជាការប្រព្រឹត្តទៅតាមគន្លងធម៌និងកម្មសិលគឺជាទង្វើគុណធម៌ហើយជាទង្វើកម្រហេតុអីបានថានចឹងហេតុអីបានត្រូវមោទនភាពទី1វាគឺជាការងារល្អសុចរិតត្រឹមត្រូវទី2វាគឺជាគុណធម៌វាស្របទៅនឹងធម៌ទី3វាកម្រកម្រមានន័យថាលិមុខគឺជារបស់ដែលមនុស្សខ្ពើមរអើមប៉ុន្តែយើងអាចទៅធ្វើវាបានអានឹងគឺវាអស្ចារ្យមែនទែនអស្ចារ្យមនុស្សចូលចិត្តធ្វើការងារទឹកអប់
ព្រោះជារឿងធម្មតាអត់មានអ្នកអស្ចារ្យទេព្រោះទឹកអប់ណាក៏ចូលចិត្តដែរប៉ុន្តែបើមនុស្សដែលចូលចិត្តទៅបាលអាចធ្វើការបាលលូបានណាមនុស្សស្អាតស្អំបងប្អូនវាប្រសើរជាងអ្នកលក់ជាតិលក់ទឹកដីឲ្យបរទេសមានលុយប៉ុន្តែក្បត់ជាតិតើបងប្អូនឲ្យតម្លៃមួយណាបើបងប្អូនឲ្យតម្លៃភាពសុចរិតភាពត្រឹមត្រូវភាពស្អាតស្អំរកស៊ីតាមសមាជីវៈអានឹងគឺយើងមានសុខសន្តិភាពប៉ុន្តែបើបងប្អូនស្អប់អាមុខរបរកើបអាចសេះកើបលិមុខហើយបងប្អូនលើកដំកើងការលក់ជាតិអានឹងគឺបងប្អូនចូលរួមក្បត់ជាតិនិងចូលរួមលក់ជាតិដូចគ្នាដូចដែលប្រពុតសម្ដែងថាលើកដំកើងឬក៏សរសើរបុគ្គលគួរសរសើរឡើងឋានសួគ៌ដូចជាចាប់ដាក់លើកដំកើងបុគ្គលគួរតេះដៀលបុគ្គលគំរូអានឹងគឺធ្លាក់នរកដូចជាធ្លាក់ពីក្រោយឥឡូវរវាងសន្តរាដែលស្អាតស្អំបរិសុទ្ធនឹងអត់មានលុយព្រោះដោបាយនឹងអកញាមហាសទ្ធិបណ្ឌិតដែលប្រើប្រាស់ដំកតិទៅកេងប្រវញ្ញលួចជាតិទៅជួយពួកជនផ្ដាច់ការពុះប្រទេសលោកទៅលុបបឹងលោកទៅលុបសមុទ្រលោកនេះទៅយករ៉ែប្រជាជនទៅកាប់ព្រៃឈើយកលុយយកថវិកាបូមលុយជាតិតើបងប្អូនគួរតែគោរពនឹងឲ្យតម្លៃមួយណាបើបងប្អូនឲ្យតម្លៃរឿងនៃលោកជាតិហើយអានឹងបងប្អូនខ្ញុំមកដឹងថាណែបងប្អូនត្រូវនិយាយខ្ញុំអត់មានអីនិយាយអត់អីបកស្រាយដែរបាទព្រោះអានឹងវាចូលប្រភេទចោលហើយយើងទៅបញ្ចូលចោលមិនទេអានឹងចោលទៅវាប្លន់វាប្លន់ហើយយើងមានតែកិច្ចខ្លួនកុំឲ្យចោលប្លន់បងប្អូនចោលគេមិនដែលបញ្ចូលទេពេលវាប្លន់យើងនោះគេមិនដែលចោលយកកំភ្លើងមកភ្ជុំច្រាក់នេះឈប់នេះការសម្លាប់មនុស្សនេះគឺជាអំពើបាបកម្មមួយតើអ្នកដឹងទេថាអ្នកឯងខុសករណីជាច្រើនទី1ចោលប្លន់គឺជាបត់អ ுக ្រិតណែគឺជាបត់ព្រមតន់ហើយទោះជាអ្នកមិនបាញ់ខ្ញុំក៏ដោយគ្រាន់តែអ្នកលើកកភ្លើងមកជាមនុស្សសេចក្តីចេតនាម្យ៉ាងវិញទៀតការសម្លាប់មនុស្សវាអាចជាប់គុកវាអត់ទេចោលវាបាញ់អញ្ចឹងធ្វើម៉េចកុំឲ្យចោលប្លន់យើងគិតទៅណាអញ្ចឹងបានសូនតារាអត់ទៅនិយាយជាមួយចោលហ្នឹងមានន័យថាម៉េចមានន័យថាគិតឲ្យទៅផុតមកទៅវើញើចណាចាប់ដាក់គុកឥឡូវហ្នឹងហើយបាញ់ចោលណាទៅញើចវើញើចជាមួយចោលអ្ហ្មេចហើយបងប្អូនគាំទ្រអំពើលួចជាតិអំពើលក់ជាតិវាមានលួចនិងវាមានលក់អំពើលួចជាតិហើយអំពើលក់ជាតិហើយបងប្អូនទៅថ្វាយបង្គំបែរណាបើទៅសូនតារាឲ្យតម្លៃសោះណាស្អប់ខ្ពើមហើយប្រយុទ្ធប្រឆាំងដើម្បីយុត្តិធម៌មិនត្រឹមតែមិនឲ្យតម្លៃហើយស្អប់ខ្ពើមទេណាមិនឲ្យតម្លៃហើយស្អប់ខ្ពើមហើយធ្វើសកម្មភាពប្រយុទ្ធប្រឆាំងនឹងអំពើលក់ជាតិនឹងអំពើលួចជាតិទៅទៀតឥឡូវរវាងខ្ញុំអ្នកកើបអាចគោកើបអាចសេះស្អាតស្អំធ្វើការងារតាមសមាជីវៈហើយនឹងការងារលក់ជាតិហើយនឹងការងារលួចជាតិតើបងប្អូនគួរគោរពមួយណាបើបងប្អូនទៅថ្វាយបង្គំនឹងអានឹងទៅហើយនឹងទៅថ្វាយបង្គំពួកលួចជាតិនឹងវាចប់ហើយមិនបាច់ទៅដាក់បាតលោកអីទេមិនបាច់ទៅចូលឆើតចូលវិហីអីទេមិនបាច់ទៅថ្វាយបង្គំអីទេអានឹងនោះអំពើទុច្ចរិតដែលគ្រប់សាសនាទាំងអស់ប្រឆាំងបាទសវណ្ណី
សុវណ្ណីឌួងស្ដាប់មើលរាល់យប់ទូរទស្សន៍បាទសុវណ្ណីឌួងជម្រាបសួរសុភេងស្មាយបាទសុភេងស្មាយពួកឯងការពីចិនមើលកំពង់សោមបាទកំពង់សោមគឺបាត់ហើយយើងបាត់បងហើយប្រិយមិត្តយើងត្រូវតែរួមគ្នាសង្គ្រោះប្រទេសជាតិយើងបាទសង្គ្រោះជាតិយើងវិញជាពិសេសគឺសង្គ្រោះទឹកដីសង្គ្រោះព្រៃព្រឹក្សាសង្គ្រោះភ្នំសង្គ្រោះណែព្រៃឈើសង្គ្រោះទឹកដីក្រុងកំពង់សោមសង្គ្រោះសមុទ្រយើងមកវិញយើងបើប្រទេសកម្ពុជាប្រទេសឡាវបងប្អូននៅអឺរ៉ុបប្រទេសស្វីសអត់មានសមុទ្រគេស្រឡាញ់បឹងណានៅប្រទេសឡាវអត់សមុទ្រផងបើសិនជាមានសមុទ្រមិនដឹងជាការពារប៉ុណ្ណាទេនៅស្រុកខ្មែរសមុទ្រមានតែកំពង់សោមមួយទេវាមានខេត្តកោះកុងនិងខេត្តកំពតដែរប៉ុន្តែខេត្តកោះកុងខេត្តកំពតវាអត់មានឆ្នេរទេគ្រាន់តែជាខេត្តជាប់សមុទ្រមានឆ្នេរតូចមួយនៅកែបវាមានកោះកុងកំពតកែបវាមានឆ្នេរតូចមួយនៅកែបប៉ុន្តែសមុទ្រដែលជាកម្មសិទ្ធិរបស់ប្រជាជនជាទឹកដីដូនតាយើងណាគឺឆ្នេរសមុទ្រកំពង់សោមហ្នឹងគឺវាមានច្រើនណាស់វាមានច្រើនហ្មងបងប្អូនបាទវាមានមនុស្សអាចច្រកមនុស្សបានរាប់ម៉ឺននាក់ណាស់ប៉ុន្តែឥឡូវនេះគឺយើងត្រូវតែសង្គ្រោះទីក្រុងកំពង់សោមដែលបាត់បង់ទៅជនជាតិចិនណាដែលរដ្ឋាភិបាលហ្នឹងបានកាត់លក់ទៅឲ្យចិនអាណានិគមសេដ្ឋកិច្ចគឺយើងបាត់បង់ក្រុងកំពង់សោមដែលជាវិនិស្សកម្មជាតិមួយយ៉ាងធ្ងន់យ៉ាងធំធេងជាទីបំផុតហើយមិនងាយទេបងប្អូនបើសិនជាយើងមិនធ្វើមិនក្រោកឈរមិនតស៊ូដើម្បីតស៊ូមតិដើម្បីរំដោះសង្គ្រោះប្រទេសជាតិយើងមកវិញទេដូចដែលបងប្អូនយើងនិយាយតតគ្នាអញ្ចឹងកម្ពុជានឹងក្លាយទៅជាកោះចិនហើយនឹងក្លាយទៅជាជនជាតិភាគតិចបាទកុំយល់ច្រឡំបោះឆ្នោត2013បកប្រឆាំងឈ្នះការពិតគឺចឹងហើយឆេងលីមទឹកចិត្តកូនប្រុសខ្ញុំក៏ស្រឡាញ់របបលទ្ធិប្រជាធិបតេយ្យដែរតែបងប្អូនដែរប៉ុន្តែទម្លាប់ខ្ញុំដាច់ខាតបាទមិនប្រើពាក្យជេរប្រមាថគឺជាការត្រឹមត្រូវខ្មែរ American I rather honor people like you បាទវរៈសេមគម្រាមចាប់ដាក់គុកបាទនេះជាសំណួរបែប CPP ទេតែយើងឆ្លើយវាអត់ន័យដែរបាទវាមែនទេវរៈសេមគាត់សួរគាត់មិនចង់បានចម្លើយទេណាណែណែអ្នកដែលសួរចង់បានចម្លើយដូចយើងសួរលោកដូចយើងសួរព្រះសង្ឃចង់ដឹងសួរចង់ដឹងពេលដែលយើងបានដឹងហើយយើងស្ងប់ចិត្តយើងជឿមិនជឿយើងស្ងប់ចិត្តដូចជាយើងសួរថាបដិជនតើមនុស្សយើងស្លាប់ទៅចាប់ជាតិមែនអត់អានឹងយើងសួរលោកសង្ឃណាយើងសួរដេញដោលអញ្ចឹងលោកគាត់លើកតាមទ្រឹស្ដីពុទ្ធសាសនាលើកតាមគម្ពីរអីមកអញ្ចឹងទៅបាទនេះអានឹងគឺយើងស្ដាប់ឬក៏យើងឆ្ងល់អីផ្សេងទៀតមកយើងឆ្ងល់យើងចង់បានចម្លើយដូចសំណួរបងប្អូនយើងនៅក្នុងគណៈបកប្រជាជនហ្នឹងគាត់មិនមែនចង់បានចម្លើយឯណាមែនទេដូចជាគាត់សួរអញ្ចឹងទៅយើងឆ្លើយទៅក៏គាត់វាទៅឯណានោះវិញទៀតបើគាត់សួរថា10បូក10ប៉ុន្មានយើងឆ្លើយថា20គាត់សួរថាហេចុះហេតុអីបានជា20ហ្នឹងវាគេសរសេរលេខ2បូក0ចុះយើងថា20គេសរសេរលេខ2បូកនឹង0ហ្នឹងមកពីលេខ0ហ្នឹងគឺជាតួលេខសម្រាប់បន្ថែមដើម្បីឲ្យឡើងខ្ទង់ណែណាហេចុះ0តួលេខឲ្យថែមឡើងខ្ទង់ដែរហើយចុះ100នោះមាន0ដែរមិនក៏មាន0 2 20មិនក៏មាន0 11អានោះយើងថាខ្ទង់100វាធំជាងណែនេះពីព្រោះខ្ទង់20វាតូចជាងខ្ទង់100ហ្នឹងបើខ្ទង់100ធំជាងហើយមិនចុះបានជា20ដុល្លារហ្នឹងវាធំជាងលុយខ្មែរ5ធំជាងលុយខ្មែររហូតដល់80,000ចុះអានឹងវាអត់ឆ្លើយអីចេញទេអត់ឆ្លើយចេញទេព្រោះមានពេលខ្លះបាទខ្ញុំថាគណៈបកប្រជាជនសួរនឹងថាលោកគ្រូលុយគណៈបកសង្គ្រោះជាតិរណាញ់ថាថាប្រចាំសួរ
យើងនិយាយផ្ដាច់ការគណៈបកប្រជាជនគេសួរថាអ្វីទៅដែលហៅថាផ្ដាច់ការខ្ញុំថាផ្ដាច់ការគឺជាផ្កាកុលាបនៅក្នុងបឹងផលិតណាថាចឹងណាហើយគេសួរថាអេហើយមិននិយាយទៅប្រទេសសោះដែរគេមិនអ្នកសួរមិនចាំបានចម្លើយណាទោះយើងឆ្លើយត្រូវក៏វាមិនអត់ប្រយោជន៍ដែរបុរសសែមយុទ្ធរីដូចជាអេអាហ្នឹងគឺយើងឆ្លើយទៅបាទគាត់សួរគាត់ចង់ដឹងថាលោកគ្រូឥឡូវនេះលើគេនិយាយថាគណៈបកសង្គ្រោះជាតិនឹងធ្វើមហាសន្និបាតនៅសហរដ្ឋអាមេរិកតើពិតមែនដែរឬទេខ្ញុំថាពិតអាហ្នឹងគឺវាថាចឹងឬគេថានៃលោកប្រធានសមរង្ស៊ីបានជួបពិភាក្សាជាមួយនឹង IPU និងសភាអឺរ៉ុបនេះតើយើងមានសង្ឃឹមដែរឬទេខ្ញុំថាមានសង្ឃឹមណាពីព្រោះឲ្យតែយើងខ្លាំងហ៊ុនសែនខ្លីព្រោះអាហ្នឹងគាត់សួរគាត់ចង់ដឹងយើងបើសិនសួរទៅថាចឹងដូចបងប្អូន CPP មួយចំនួនយើងនិយាយចឹងទៅបងប្អូនអាហ្នឹង loser ចឹងណាមែនទេគេថា20 20ម៉ាន់យើងថា40តែអេអាមាន40ទៅសេលេខ4បូកលេខ0ព្រោះអាហ្នឹងគឺលេខ0គេប្រើសម្រាប់ថែមដើម្បីឡើងខ្ទង់ហើយចូលលេខ100នោះតែមិនគេថែមណាមិនគួរមិនហៅ40អាហ្នឹង100វាធំជាងវា40ព្រោះវាមាន02ចេះតែថាហើយចូល20ដុល្លារនោះមិនក៏ធំជាងលុយខ្មែរ20ដុល្លារមិនក៏ធំជាងអា8មិនក៏ធំជាង50000ដូច្នេះយើងឆ្លោតកើតទេបាទយើងឆ្លោតកើតមានតែអ្នកមោតស័កត្រឹមហ្នឹងសុខហានទូរទស្សន៍សនតារាជាអាហារបំពន់ផ្លូវចិត្តបាទស្មោះអូនងាប់ចោលវិរៈសែមអូនទៅអឺសុវង្ស B លោកតារាមិនប្លុកឬឆ្លោយវិរៈសែមព្រោះគេខ្ពើមអឺមិនអត់ទេយើងទៅប្លុកឯងទៅគាត់ចៃគាត់មើលទៅបាទជួនកាលមនុស្សយើងដឹងដោយសារតែចិត្តមនុស្សយើងការដឹងវាមានច្រើនប្រភេទមនុស្សខ្លះដឹងដោយស្រាវជ្រាវហ្នឹងឯងមនុស្សខ្លះដឹងដោយសួរដោយចង់ដឹងអ្នកខ្លះស្រាវជ្រាវទៅភ្ញាក់ខ្លួនហើយក៏មានមនុស្សខ្លះទៀតដឹងដោយផ្ចាញ់ផ្ចាលផ្ចាញ់ផ្ចាលផ្ចាញ់ផ្ចាលយូរទៅអានោះវាកោក្នុងខ្លួនឥឡូវវាអត់មែនតែថ្ងៃណាមួយថ្ងៃណាមួយពេលដែលអ្នកនោះវាមានថ្ងៃណាមួយវាមិនមែនថាមនុស្សទាំងអស់មនុស្ស10អ្នកនឹងវាអញ្ចឹងឯងវាអាចគឺថាមនុស្ស10អ្នកនឹងវាអាចមាន2វាអាចថាមាន4អ្នកចុះ6អ្នកទៀតអត់មែនទេអញ្ចឹងបើសិនជាវិរៈសេមគាត់មាននៅក្នុង4អ្នកហ្នឹងគាត់អាចថឹកទាំង4អ្នកដែរមែនទេមានអ្នកខ្លះដឹងតែផ្ចាញ់ផ្ចាលតែគាត់ចូលមួយជេគាត់ចូលផ្ចាញ់ចាលប៉ុន្តែគាត់ស្ដាប់រាល់ថ្ងៃប៉ុន្តែដល់ពេលស្ដាប់ជេផ្ចាញ់ផ្ចាលជេផ្ចាញ់ចាលជេផ្ចាញ់ចាលទៅគាត់ចាប់ផ្ដើមកលេចទៅមើលសង្គមហ្នឹងវាដូចនៅអ្វីដែលគាត់កំពុងតែជេនឹងមែនគាត់ប្រកែកអត់បានទេដូចជាដូចឧទាហរណ៍ថាតើមានចិនបុកខ្វែងងាប់មែនអត់អានឹងគាត់អាចឆ្លើយថាអត់បានទេអញ្ចឹងហេតុអីបានជាគាត់ឆ្លើយថាអត់បានប៉ុន្តែគាត់នៅតែមនុស្សគាត់នៅតែមិនដឹងខ្លួនពីព្រោះព្រះពុទ្ធសាសនាគេបាននិយាយថាមនុស្សស្អប់លំអៀងវាមានអកតិ4យ៉ាងអកតិខ្លះវាអកតិដោយការលំអៀងមែនទេអកតិខ្លះអកតិដោយការស្អប់អកតិខ្លះអកតិដោយស្រឡាញ់មែនទេអីផ្សេងផ្សេងហ្នឹងទៅអញ្ចឹងវិរៈសែនគាត់អាចស្រឡាញ់បាទគាត់អាចលំអៀងគាត់អាចលំអៀងចឹងទៅប្រិយមិត្តមនុស្សបើកណាលំអៀងហើយណាបើទោះកូនខ្លួនឯងខុសអ្ហ្មិចក៏នៅតែកាន់ជើងដែរអានឹងគឺសារជាតិរបស់មនុស្សគឺអញ្ចឹងមកបើសិនជាណានៅវរៈសេមគម្រាមចាប់ដាក់គុកគាត់ចាត់ទុកហ៊ុនសែនជាឪពុកទៅហើយគាត់ចាត់ទុកជាហ៊ុនសែនទៅជាឪពុកបង្កើតហើយមានន័យថារាល់អ្វីដែលហ៊ុនសែនធ្វើគឺត្រឹមត្រូវទាំងអស់មែនទេហ៊ុនសែនលក់ជាតិក៏ត្រឹមត្រូវហ៊ុនសែននេះក៏ត្រឹមត្រូវអានឹងយើងបកស្រាយអត់បានទេបាទយើងមិនអាចទៅបកស្រាយបានទេគឺយើងមានតែថាទុកឲ្យគាត់រៀនទៅ
ហើយបើគាត់រៀនថ្ងៃណាមួយគាត់ភ្ញាក់ខ្លួនក៏ភ្ញាក់ទៅបើថ្ងៃណាមួយអត់មានឧបនិស្ស័យជាមួយនឹងសោណារាទេគឺអត់ភ្ញាក់ខ្លួនក៏អត់ទៅចុះអានឹងគឺមិនដឹងថាម៉េចទេបាទពីព្រោះដោយតែខ្ញុំថាចឹងពង្រៀនមនុស្សឬក៏ឲ្យមនុស្សយល់ពន្យល់នឹងវាខុសអំពីវាខុសអំពីជួសជុលទូរស័ព្ទខួរក្បាលមនុស្សមិនអាចជួសជុលបានទេបើសិនជាខួរក្បាលមនុស្សអាចជួសជុលបានណាគណៈបកប្រជាជនជួលក្រុមហ៊ុនជួសជុលក្បាលមនុស្សនឹងឲ្យទៅស្ដាប់បញ្ជីឆ្វេងស្ដាំចុចតេឡេទៅបំរើគណៈបកប្រជាជនបំរើហ៊ុនសែនទាំងអស់បាទប្រិយមិត្តថ្ងៃនេះដូចអត់ឃើញណែបាទអត់ឃើញទេបាទស្រីអឹមពួក CPP ភ័យខ្លះគឺធ្វើខ្វាក់ភ្នែកកាប៉ិតបាទអឹមយ៉ារ៉ាប្រិយមិត្តបាទប្រិយមិត្តមានសំណួរទៀតទេឥឡូវបើសិនជាអត់មានសំណួរទេយើងសុំពីរសំណួរចុងក្រោយយើងបញ្ចប់ការផ្សាយផ្ទាល់តែម្ដងថ្ងៃនេះបាទគេឈូចំផ្ទះឈូចំផ្ទះបូឡាំងបាទសំខ្មែរ being brainwashed by China ideology psychology that Hun Sen is okay បាទអានឹងគឺហៅថាចិនយកលុយគប់ក្បាលបូឡាំងបាទចិនយកលុយគប់ក្បាលមកគឺចប់ហើយម៉ូលីបាទសំពីសំនួរទីគឺចំព្រួញមួយបាញ់បានសັດពីមែនលោកគ្រូទាញចិនចូលបានលុយហើយបិទបាំងយួនច្រើនណាស់អានឹងអាចចឹងដែរបាទគាត់ថាក្រៅទៀនចិនចូលផ្លិចផ្លិចយើងផ្លិចមើលយួននោះកោកោច្រើនជាងចិនបើតែយួនវាស្លូតស្លូតយើងអត់ចាប់អារម្មណ៍អឹមចិនអត់ដីនៅបាងបាត់ត្រឹមត្រូវហើយបាទចិនគេធ្វើចលិះប្រជាជនធម្មតាកិនចិនក៏បើកណាគេចលិះប្រជាជនគេដឹកគេយកប្រជាជនចិនទៅស្អត់ដីនៅគេមិនដែរយកមនុស្សល្អល្អចេញពីប្រទេសគេទេគេយកសម្រាមប្រិយមិត្តដូចក្នុងផ្ទះចឹងយើងមិនដែលយកមីសពេជ្រចេញពីក្នុងផ្ទះទេអើអ្វីដែលយើងបោះចោលគឺសម្រាមដូចគ្នាចិនមិនមែនចិនទាំងអស់អាក្រក់ទេចិនគេល្អបាទទស្សនវិជ្ជាចិនខ្ញុំរៀនដែរតើប៉ុន្តែចិនដែលមកស្រុកខ្មែរហ្នឹងគេមិនដែលយកមីសពេជ្រទ្រព្យសម្បត្តិដែលធ្វើប្រទេសចិនហ្នឹងរីកចម្រើនហ្នឹងមកស្រុកខ្មែរគឺគេយកតែសម្រាមចិនមកស្រុកខ្មែរតែប៉ុណ្ណោះរបស់ដែលគេបោះចោលពីក្នុងផ្ទះគឺជារបស់សម្រាម Paul Paul do you think the lawyer crying in Facebook real or acting នៅណាគេបាទ the lawyer យំនឹងមេធាវីយំនឹងមួយនៅក្នុងនាមជាខ្មែរស្រឡាញ់ជាតិបាទអសាយសុខាលីលោកគ្រូពួកបាតកម្មគ្រប់ត្រួតសម្ដេចមានកំណត់ដូចសេនាភីដែរគឺចង់ឲ្យបកទាំងពីរចរចាបាទអឹមប្រជាជនបាទសំណួរទី1មួយទៀតចុងក្រោយយើងបញ្ចប់តែម្ដងលោកគ្រូគេថាខ្មែរអាចនឹងរលាយមែនដែរឬទេបើយើងសងំឲ្យហ៊ុនសែនដឹកនាំខ្មែរពិតជារលាយមែនបាទអឺប៊ុនហាតហនលោកគ្រូបបោះឆ្នោតនៃឆ្នាំនឹងខ្លែងខ្លាយហេតុអី IPU ផ្ដល់សិទ្ធឲ្យកម្ពុជាជាម្ចាស់ផ្ទះនៃ IPU ឆ្នាំ2019ឆ្នាំ2020មិនមែន IPU ទេបាទអឺប៊ុនហាតហនក៏ចង់ស៊ូថាចេះបើសិនជាការបោះឆ្នោតខ្លែងខ្លាយហេតុអីបានជាសភាអឺរ៉ុបហេតុអីបានជាអាស៊ីអឺរ៉ុបមាន IPU ទេណា IPU សពងក្បាលជាងវុនហើយនឹងអ្នកស្រីណានោះទៅហើយណាប៊ុនហាតហនក៏ចង់សួរថាបើសិនជាការបោះឆ្នោតខ្លែងខ្លាយហេតុអីបានជាគេណាអាស៊ីអឺរ៉ុបឲ្យសិទ្ធម្ចាស់ផ្ទះឆ្នាំ2020ទៅឲ្យប្រទេសកម្ពុជាប្រជុំអាស៊ីអឺរ៉ុបអានេះចម្លើយប្រពុបព័ត៌មានទី1យើងត្រូវដឹងថាគណៈបកប្រជាជនគឺបោកទេ
កុំទៅចាប់អារម្មណ៍រឿងហ្នឹងណាអាបុនហាថនរាល់ព័ត៌មានដែលចេញពី Fresh News ណានេះគឺបោកទេគ្មាននរណាអត់មានព័ត៌មានផ្លូវការណាមួយហើយមាន website មួយដែលគេសរសេរអក្សរ2 3ជួរហ្នឹងអាហ្នឹងគេអាចបង្កើតបានហើយគេធ្វើ link ព្រោះហ្នឹងអ្នក website អាចបង្កើតបានតើគេបង្កើតគេចុច link អត់ទាន់មានអានេព័ត៌មានជាផ្លូវការណាមួយហើយនឹងទំព័រ Facebook ធំធំណាមួយដូចជា VOA អាស៊ីសេរីបើដូចជាប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាដូចជាភ្នំពេញប៉ុស្តិ៍ដូចអីបានចុះផ្សាយថាកម្ពុជាជាម្ចាស់ផ្ទះទេវាមានតែ Fresh News ហើយអ្វីទាំងអស់ដែលចេញពី Fresh News គឺអានឹងគឺវាបោកទេឥឡូវយើងមើលចុះបើមិនសួរថាលោកគ្រូចុះ Fresh News វាថាលោកស្រីប្រធានសភា IPU គ្រប់គ្រងហើយនឹងសរសើរការបោះឆ្នោតជ្រើសប្រចាំប្រចាំតារាងក្រោយឡើងគាត់បដិសេធថាយេអត់មានទេអានឹងមិនគួរយកមិនសួរអានឹងទី1អើទី2យន្តហោះចម្បាំងនេះយន្តហោះចម្បាំងដេញគៀងដោយសារតែបាត់ការតាក់ទងឬក៏សញ្ញាហ៊ុនសែនភ័យរាកនោមធម្មតាជុំមិនឃើញយន្តហោះយោធាមកកុំជ្រួចផងឯងហើយហើយយើងទៅនិយាយថាអបអសាទរនេះអានឹងយើងមិនគួរមិនសួរផងចម្លើយទី1ចម្លើយទី2មែនទេធម្មតាការប្រជុំគឺគេដាក់វេនហើយអើប៊ុនហាត់ប៊ុនហាត់ហនប៊ុនហាត់ហនដែលមើល World Cup ទេ World Cup គឺគេដាក់វេនគេដឹងបងប្អូនបើកណាមើល World Cup អាបាល់ទាត់ពិភពលោកគេដឹងថាឆ្នាំអានឹងវា4ឆ្នាំម្ដងឆ្នាំនេះនៅប្រទេសស្អីប្រទេសរុស្ស៊ីបាទប្រទេសរុស្ស៊ីអញ្ចឹងឆ្នាំ2022គេអាចដឹងគេអាចដឹងថានៅប្រទេសប្រេស៊ីលឆ្នាំ2028គេកម្រងមុនជាទូទៅ4ដងអានឹងគេធ្វើផែនការណាគេធ្វើផែនការគេមិនដែលធ្វើណែគេមិនដែលធ្វើព្រៀងទុកបោះឆ្នោតពុកទៅបញ្ជូនដល់ប្រទេសនោះទេបងប្អូនដូចគ្នាកិច្ចប្រជុំអាស៊ានដូចគ្នាកិច្ចប្រជុំអាស៊ាននៅក្នុងការអភិគីគេវិលជុំគេដឹងហើយគេដឹងថាអូឆ្នាំនេះឆ្នាំ2018ថៃឆ្នាំ2ឆ្នាំ2019ម៉ាឡេស៊ីឆ្នាំ2000អីហ្នឹងហ្វីលីពីនឆ្នាំ2020ណែខ្មែរអញ្ចឹងទៅអញ្ចឹងអានឹងការវិភាគគេស្រាប់តើការវិភាគរបស់គេស្រាប់គេមិនមានន័យថាគេទទួលស្គាល់ទេអាហ្នឹងអញ្ចឹងបើសិនជាដូចគ្នាប្រជុំ IPU ប្រជុំអាស៊ីអឺរ៉ុបឯងដូចគ្នាការវិភាគគេតើគេថាឆ្នាំនេះនៅបែលសិចឆ្នាំក្រោយគឺនៅរឿងលើកទៅអាស៊ីគេអាចថានៅថៃគេអាចថានៅកម្ពុជាអញ្ចឹងការវិភាគគេឆ្នាំនេះនៅកម្ពុជាឆ្នាំក្រោយទៀតនៅម៉ាឡេស៊ីឆ្នាំក្រោយទៀតនៅអាមេរិកឆ្នាំក្រោយទៀតនៅអាស៊ីអឺរ៉ុបនោះវានៅឯណាអាហ្នឹងការវិភាគគេដល់ទៅពេលអញ្ចឹងមែនទេគេដើរទៅតាមការវិភាគគេអត់បានដឹងថាការបោះឆ្នោតវាខ្លាំងណាកាលពីធ្វើការវិភាគឥឡូវយើងសួរមើលគេមានដើរដឹងថាអូប្រទេសនៃថៃឥឡូវទៀតគេប្រជុំអាស៊ានគេប្រជុំអាស៊ានហ្នឹងគេថាឆ្នាំ2008នៅខ្មែរអត់ឆ្នាំ2015នៅខ្មែរ2016នៅនៃ2000គេថាឥឡូវថា2010នៅខ្មែរណ៎នេះ2012នៅថៃហើយស្រាប់ឆ្នាំ2011ណាឆ្នាំ2011ថៃយោធារដ្ឋបហាយោធាបារៃណារដ្ឋបហាយោធាប្រទេសហ្នឹងឡើងទៅជាប្រជាធិបតេយ្យហើយឲ្យគេទៅប្រជុំនៅប្រទេសថៃមានន័យថាពិភពលោកថ្កោលទោសទៅពិភពលោកថ្កោលទោសអាហ្នឹងគេមិនទៅដកប្រជុំយ៉ាងម៉េចគេទៅដកប្រជុំយ៉ាងម៉េចប៉ុន្តែគេមានសិទ្ធិលុបចោលបើសិនជាសមាជិកអង្គប្រជុំហ្នឹងគេសម្រេចទៅឃើញថាវាមិនសមហេតុផលវាអត់មានអីហ្នឹងគេអាចលុបចោលដែរបាទ
អញ្ចឹងខ្ញុំចង់និយាយថាចម្លើយវាមាន2នឹងចម្លើយទី1កុំជឿប្រព័ន្ធផ្សព្វផ្សាយគណបកប្រជាជនកម្ពុជាណានេះទី2បើមានអញ្ចឹងវាជាការវិភាគហើយគេមិនមែនចៃដន្យទេគេដឹងហើយឆ្នាំណាជិតប្រជុំនៅណាឆ្នាំណាប្រជុំនៅណា2ឆ្នាំគេប្រជុំម្ដងគេធ្វើម្ដង10ឆ្នាំឯណោះគេដឹងថាឆ្នាំនឹងទៅណាទៀតហើយពេលដែលគេធ្វើការវិភាគនឹងគេធ្វើតាំងពីមុនកម្ពុជាបោះឆ្នោតទៅទៀតគេមិនបានដឹងថាកម្ពុជានឹងវាប្លន់ច្រឡឹកឆ្នោតប្លន់អីណាអានឹងគេអត់បានដឹងអញ្ចឹងហើយគេមិនបដឹងអញ្ចឹងគេលុបអានឹងគេអាចលុបដែរយើងចាំមើលមើលបើបើសិនជាមានចាប៉ិតអញ្ចឹងមែនអញ្ចឹងប្រិយមិត្តណែអានេះគឺអរគុណសម្រាប់សំណួរអានឹងគឺសំណួរអ្នកចង់ដឹងបាទដូចប៊ុនហាតហនហ្នឹងក៏សួរក៏ចង់ដឹងហើយមិនមែនចាញ់ចាល់អីទេបាទមែនហើយបាទយ៉ារ៉ាអានឹងប្រិយមិត្តប្រិយមិត្តណែសុំមួយសំណួរចុងក្រោយឲ្យយើងបញ្ចប់តែម្ដងលោកគ្រូបាញ់ពិលហើយស្រាតរាល់ថ្ងៃកៃលីមើលបាទអាហេងហេងបាទមើលលោកគ្រូឡាយថ្ងៃណាបាទគាត់អាចថ្ងៃណាមួយគាត់កែប្រែប្រិយមិត្តមនុស្សយើងដូចខ្ញុំថាចឹងអ្នកខ្លះដឹងអ្នកយល់ដឹងភ្ញាក់ខ្លួនភ្ញាក់ខ្លួនពីការចង់ដឹងអ្នកខ្លះកើតពីការស្រាវជ្រាវអ្នកខ្លះកើតអំពីអសន្នពីអសក់អត់ដឹងអីទេពីអសន្នមកដល់ចឹងទៅភ្ញាក់ខ្លួនព្រឺធ្លាក់មកលើខ្លួនឯងណាបាទអ្នកខ្លះកើតអំពីការរៀនសូត្រអ្នកខ្លះកើតអំពីការផ្ចាញ់ផ្ចាល់អាផ្ចាញ់ចានក៏អាចធ្វើមនុស្សភ្ញាក់ខ្លួនដែរយើងរក្សាចំហតែមួយគត់មកគីនៀងគឺនិយាយការពិតចប់មនេះបូឡាំនិយាយការពិតគឺចប់ហើយបូឡាំហើយចុះត្រង់អ្នកនឹងឯកភាពប្រឆាំងយើងអើយើងមិនត្រូវទៅឈឺចាប់ជាមួយគេបើយើងឈឺចាប់ជាមួយគេមានន័យយើងវាអត់ពិតបើយើងនិយាយថាកើតចាស់ឈឺស្លាប់មែនទេបើគេជំទាស់ជាមួយយើងហើយយើងទៅប្រឹងខឹងគេមានន័យថាអាគេនឹងនិយាយត្រូវអញ្ចឹងយើងមានអីត្រូវគេជំទាស់ជាមួយយើងគេខឹងយើងគេច្រឡោតជាមួយយើងគេមោម៉ៅក្តៅក្រហាយវាដោយសារតែយើងនឹងមាននិយាយការពិតមែនទេហើយគេវាអត់ពិតហើយយើងមិនអាចទៅកែប្រែអាលុបអាមោហៈគេបានទេអាមោបាំងគេបានទេគ្មាននរណាអាចជួយកែប្រែមោបាំងនរណាម្នាក់ក្រៅអំពីមនុស្សម្នាក់នោះយល់ដឹងតែខ្លួនឯងទេប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺការពិតឲ្យតែយើងធ្វើការពិតនិយាយការពិតធ្វើរឿងត្រឹមត្រូវទៅមិនយូរមិនឆាប់ទេបាទហើយបើអ្នកនោះមិនទទួលស្គាល់ការពិតជារឿងរបស់អ្នកឯងជាសមត្ថភាពរបស់អ្នកឯងទៅដែលអ្នកឯងអត់មានសមត្ថភាពស្គាល់ការពិតអ្នកមានសមត្ថភាពទទួលស្គាល់ការពិតអ្នកមានសមត្ថភាពបែងចែកខុសត្រូវបានដូចប្រពុតសំដែងធាត់ថាកើតចាស់ឈឺស្លាប់យើងប្រកែកទៅថាពិតវាស្លាប់មែនអ្នកណាដែលមិនចេះឈឺអ្នកណាដែលមិនចេះស្លាប់វាស្លាប់មែនអ្នកឯងចង់ជំទាស់ទៅមិនរឿយទៅប្រឹងតតាំងទៅប្រឹងវិញហើយបើចម្លើយយើងឆ្លើយហើយហ្នឹងអានឹងគឺវាអញ្ចឹង Rami teacher what will you talk to him if គាត់ចង់សួរថាតើខ្ញុំនឹងនិយាយទៅម៉េចហ៊ុនសែនបើគាត់ជួបខ្ញុំនៅផ្សារខ្ញុំជម្រាបសួរគាត់ធម្មតាបើគាត់មិននិយាយរកខ្ញុំក៏អត់ទៅជម្រាបសួរសុខសប្បាយទេធម្មតាចឹងទៅបាទប៉ុន្តែបើខ្ញុំជួបហ៊ុនសែនអត់មានអីក្រៅតែពីហ៊ុនសែនទម្លាក់ខ្លួនជាធ្វើជារិះសាមញ្ញដើរផ្សារម្នាក់ឯងអានឹងខ្ញុំជួបបានប៉ុន្តែបើថាហ៊ុនសែនជានាយករដ្ឋមន្ត្រីសោនតារាក៏អត់ជួបទេឬមួយទៀតជួបសោនតារានៅរៀនស្រុកខ្មែរគាត់ទៅចែកសញ្ញាបត្រអានឹងវាអាចជួបដែរបាទឬបើមកស្រុកបរាំងនេះខ្ញុំអត់មានអីទៅជួបហ៊ុនសែនទេគឺខ្ញុំបាត់ដៃខ្ញុំស្អាតស្អំខ្ញុំនឹងមិនចាប់ដៃជនផ្ដាច់ការដែលបំផ្លាញសម្លាក់
ប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សឡើយអាហ្នឹងកុំសួរនៅសំណួរហ្នឹងបាទកុំសួរសំណួរហ្នឹងបើត្រូវសួរសំណួរថាលោកគ្រូបើសិនជាចៃដន្យជួបសម្ដេចហ៊ុនសែននៅផ្លូវនៅតាមផ្លូវឬទីផ្សារតើលោកគ្រូត្រូវធ្វើម្ដេចខ្ញុំត្រូវឆ្លើយថាបើគាត់ដើរម្នាក់ឯងអត់មានអង្គរៈអីសោះធម្មតាដូចសូនតារាដែរអាហ្នឹងខ្ញុំជម្រាបសួរគាត់ទៅក្នុងនាមខ្មែរ